phần nào những ác thi vọt thi điều. Sầm lê nhóm ca bắt đầu bắt đầu những ác thi vọt thi điều. Miên sai tam rồi dạ vị trụ chấm nuôn pram cử. Môi vị trụ FM 90 MHz. Sai chanh bị tì krong nông bình. Đại sai chi riêng rốt ngay. Chắc bị mau pram phí. Đòi mau pram bay dục. Nâng miên cam vị thi sai tòa riêng rõ thang ngày ạ tịch. Chắc bì mong pram mùi, đòi mong pram bay dục. Đòi bà đòi ốc ca oi bông ôn pra chia phô rọt. Hai mộc căn cam vị thi ní, tam pra quân tu ra sạp. Đòi bay bên chân mật tệ dục bò. Cho chia xâm nua từng căn việc mình. Nâng xoay rốt đông nọt rai rõ bánh hà đại khát miên nước nông sắp cùng dự. Bì, vị trụ lên mương FM 90 trách 1 pram MHz. Sai chân bì khai bắt đầm bọn. Đại sai chia riêng rõ ngày, chắc bị mong bấy, đo mong buôn rõ xìl. Nâng miên cam vị thi sai tòa, riêng rõ ngày ạ tịch, chắc bị mong pram phí, đo mong pram bày dục. Bây, vị trụ ông cơ rõ thà FM 95 chất pram MHz, sai chân bị khai tìm riệp. Đại sai chia riêng rõ ngày, nâng sai nông môi ngày chồng nuôn bì lợt. Đại lợt tìm môi chắc bị mong pram 30 nhật tí, đo mong pram môi 30 nhật tí bật. Nâng lớp tí phí, chắc phí mong phẩm phí, đó mong phẩm bài dục. Buồn, vì chúc kỳ rì đông rạch, FM 90 MHz, sai chân phí khách ủ đô miễn chí. Đẹp sai chi riêng rốt ngay, chắc phí mong phẩm mùi, đó mong phẩm phí bật. Phẩm, vì chúc fit FM 90 MHz, sai chân phí khách công phốt. Đẹp sai phẩm ngay, nông mùi sắp đá, lớp lên ngay phá hóa, nâng ngay sau. Chắc phí mong pram đòi mong pram mùi lần nghịch. Rồi sân ba bông ôn khó khăn mình bác đáp cam vị thi ông ca dương. Bông ôn ai đáp cam vị thi đi làng bình tam rồi dạ kê hạ tổng khóa www.camldp.org. Sông chung riêng xua, bóng phá ôn bởi chiếc phô rốt đã sắp cam vị thịp xài rút bóng ông ca bà đọc bà đà lăng ạ phí vọt thi đi ô chỉ tì cơ rút nâng chỉ tì rộp ảnh. Thế ngay ní ông ca dường, sông lớp dục vết ca xa thiên nạ phơ nơ vọt bà ông trúng, không lưu vía, sọc buộc khai xìm riêng ca tít ngay tì bà mùi khai tổ lá chân năm phí bòn bà bấy phía bên chọp, mộc chạp xài chung bóng phá ôn sắp đôi to tử. Chẳng ca tử quam trô sạch đây là ô vì chỉ tổng vơ bôn ta, đây chỉ tổng vơ sân xóm cơ sở, đây phụ dương nơi sân xóm cơ sở là. Mình ta ạ sẽ khá bậc côn đây, cứ bậc côn trạc đăng tay khá mình phương ổ thương ở khỏi chiến. Trong này dương, ổn chẳng nghe, tôi bây chìa nhạc buộc năng bộ phút sát ná. Còn nơi ta phụ sân xóm cơ sở ra, mình toàn trạc đăng nghe ná. Chẳng cả gió sân lạc nào, mùi sân lạc từ quam trô ẩm phơ là ổ. Đào trái tân na là ổ, dương đang thả bậc côn năng là ổ hơi. Bà sân na chìa bậc côn năng khách không ngược năng sân cung hơi. Anh chỉ nhạc để ruộng nơi. Vì cả to su rồi bỏ mà nụ nâng đài. Mà nụ nâng to su tới ban sẵn cung sóc anh luôn nơi đài. Hãy anh sẵn ngom sẵn nghiêm. Đôi chỉ cái ạ có sọt không chết. Đôi chỉ ẩm phứ ạ xây là thoa nắc không luôn anh. Khơn kì ngớp láng to su đám bay cà phía tắc đây. Ôi anh ban luôn nơi. Hãy anh đang thầm lưu nâng lộ. Hãy anh nơi sẵn nghiêm. Ả có sọt cà không chết. Chẳng do sẵn lạc nó tát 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 mà sẵn lạc tự đạc nông thống. Nghĩa đó tới cái mơ chỉ rút phía máu nên là ý và sẵn nâng lùm yên. Mình lùm yên ấy. Lùm yên lúc ta ta dừng đăng thẳng nè. Bộ cổ có là ồ. Bộ cổ khó cỡ. Vẫn là anh bàn phải giói phía bộ cổ khó do sẵn lạc sẵn lạc mà sẵn lạc tự còm cho bộ cổ khó. Đại khăn ông chất là bà anh đăng thẳng bộ cổ có tới là ồ. Anh nâng bắt ạ có sẵn lạc khăn ông chất. Hãy cho bây giờ đang thăm bộ côn năng là ổ do mà sẵn lắc á, đòi mà nô sẽ trở rắc dân tầm lạc nông thống bán bọn. Bên ná dương côi nghiêm, khơi nhằm phương là ổ prang ngơ prang tạ đo ruốc nông sẵn cung mũi đại ạ dân tầy thoa. Chẹp tạc luôn anh, đại bán sóc vì ca to su rồi bòm nô là ổ đáy, chẹp tạ nơi nghiêm. Ả có xóa ra cao nông chất, phù nắc luôn anh, ạ xây là thỏ. Bà bút á, xâm khăn bòm phát cư mà nô, nẹ đo tây kì mơ mạnh đắng mà nô dương ngô. Dương sẽ trở rắc dân tôi trở rắc ra trở lưu dương ta. Bắn bớt ná thì kê mình ao dương tự bọt nào. Bắn nó không chết bọc luôn anh chua chia nó khơi nè anh bật tự bọt nó anh bọt nó à cò phù à cò nó với ao lôi ở cả anh bắn nó toát tắc kia mình ao anh tự bọt nó vậy bay mình tên bọt anh tự bọt nó anh bọt nó à cò tụi bay à nam tây anh đang tâm bọt nó à cò phù à cò ao lôi ở cả anh đang ăn cái sọt lẹ không chết thấy rùa riêng cái khơi tôi áp xe cần tự bọt nó anh bắn nó chết lắm yên mà thấy thấy nhá phù dương cứ mình nô rùa riêng cái bây giờ dương ngọt tới miền đăng ấy việc quan tâm này làm cả bàn chia là bọt chết ta chết bàn dương. Chẳng áp chia krat, mình áp chia krat, vì xì xong lời chất ra bỏ dương thì. Bởi chất ra bỏ dương khơi nhà lõ, dương thì con trơm phương lõ.
អានឹងសុចរិតរបស់យើងតាមមនោសុចរិតតាអញ្ចឹងបានបងប្អូនកុំសម្គាល់អំពីរូបភាពខាងក្រៅខ្លាំងពេកដូចអ្នកខ្លះឃើញប្រសងលោកកាន់លុយលោកកាន់អីអញ្ចឹងថាព្រោះប្រសងនោះដាច់វិន័យដាច់ស្អីលោកអីមិនត្រូវជួនកាលលោកមានកាលរបស់លោកលោកមិនដឹងជាធ្វើម៉េចពីព្រោះលោកមានដំណើរទៅឆ្ងាយពីណាឲ្យលុយលោកលោកទៅតាមផ្លូវលោកបានពីណាកាន់ឲ្យហេយកតាអាចារ្យមួយទៅទៀតត្រូវជីឡានអស់តែ 20,000 លោកយកតាអាចារ្យទៅទៀតអស់ 40,000 ហើយមានបាយតាមផ្លូវទៅទៀតអស់ប្រមាណទៅទៀតហ្មងអញ្ចឹងលោកកាន់លុយទៅលោកកាន់លុយលោកស្គាល់ទោសនៃលុយច្បាស់ណាស់ប្រពន្ធលោកមិនឲ្យប៉ះលុយពីព្រោះលោកដឹងថានឹងជាអមីជានុយវាអាចតាក់ចិត្តទៅវិញក៏ប៉ុន្តែបើលោកស្គាល់ទោសនៃលុយលោកកាន់មិនប៉ុន្តែលោកអត់ប្រឡាក់ចិត្តទេអ្នកខ្លះអត់កាន់ទេតាអាចារ្យកាន់ប៉ុនគិតរហូតតាអាចារ្យដើរទៅណាហៅតាអាចារ្យមកវិញវល់យកលុយអញទៅបាត់បន្តិចតិចសួរតាអាចារ្យលុយសល់ប្រមាណនៅឆ្ងាយមិនប៉ុនចិត្តច្បាក់លុយនោះឃើញអត់កាន់មិនប៉ុនចិត្តច្បាក់ប៉ុន្តែពួកអ្នកដែលសិក្សាដល់ស្គាល់ទោសនៃការចម្ពាក់ពួកចម្ពាក់ក៏មានមិនកាន់ដែរលុយនោះຕົកទៅនឹងហើយបើយើងចម្ពាក់គ្រាន់តែចម្ពាក់ឲ្យសត្វនឹងជាប់ក្នុងភពតាឲ្យចិត្តកំណាញ់មច្ឆរិយៈកើតក្នុងចិត្តកាន់តែខ្លាំងតាមិនមែនថាអូយអញចម្ពាក់ទៅលុយលោកតានឹងផ្ញើគាត់ 10,000 ចាប់តែចម្ពាក់យូរយូរឡើង 100,000 វាអត់ប៉ុណ្ណឹងវានៅតែ 10,000 ដែរអញ្ចឹងយកចិត្តទៅចម្ពាក់បានកាអីយើងកាន់លុយបើថាជាយើងកាន់ដោយឧបេក្ខាចិត្តយើងកាន់ដោយស្គាល់ទោសក៏អត់មានបញ្ហាដែរយើងកាន់អញ្ចឹងប៉ុន្តែប្រពុតលោកមើលទៅបើថាជាយើងឆ្វេងឆ្វាយឃើញតែប្រសងកាន់លុយចុះឡើងចុះឡើងពុទ្ធបរិស័ទទៅអត់សធាមើលទៅឃើញប្រសងជារូបភាពមិនល្អអញ្ចឹងបានប្រពុតលោកឲ្យគណៈសង្ឃនឹងមានវិន័យការពិតអារឿងប្រឡាក់ចិត្តឬមិនប្រឡាក់ចិត្តមិនមែនដោយសារសកម្មភាពរបស់ព្រះអង្គទេវាដោយសារមនោរបស់ព្រះអង្គបើសិនជាមនុស្សនឹងប្រពុតលោកប្រាប់ហើយថាទោះចេះណាពីរឿងទង្វើដូចជាកាន់លុយកាន់អីជាដើមលោកស្គាល់ហើយលោកដឹងពីទោសហើយលោកកាន់ទេលោកអត់មានប្រឡាក់ចិត្តទេព្រោះលោកស្គាល់ទោសហើយការតកាន់ឲ្យប្រឡាក់នោះជាការធ្វើទុកធ្វើទោសធ្វើបាបខ្លួនឯងតាធ្វើអកុសលឲ្យចិត្តតាបើលោកដឹងលោកកាន់លោកអត់មានប្រឡាក់ទេអត់ត្រង់អញ្ចឹងដែលយើងត្រូវធ្វើសកម្មភាពប្រាប់ក៏ពិតមែនប៉ុន្តែដោយចិត្តអត្តកម្មនេះយើងប្រាប់ថាប្រសងលោកកាន់លុយអញ្ចឹងលោកមានទោសជាចិត្តប៉ុន្តែបើប្រសងលោកនៅតែកាន់ក៏ធម្មតាទៅយើងអត្តកម្មទេយើងអាចជួយលោកបានក៏ជួយទៅអ្នកខ្លះអត់អញ្ចឹងហេប្រសងនឹងចេញចុះឃើញក៏បុកប្រសងនោះមកស្អប់អញឲ្យបាយឆានចិត្តរបស់យើងប្រកាន់សូម្បីតែឆ្កែស្មៅគេឲ្យបាយស៊ីដែរឲ្យចុះប្រសងយើងឲ្យបាយប្រសងឆានក្នុងនាមប្រសងជាមនុស្សទោះបីជាប្រសងទើសទាស់អាឡៃណាជារឿងរបស់ព្រះអង្គទៅក៏ប៉ុន្តែយើងមិនមែនគាំពៀបកុលនឹងឲ្យទៅជាចោលលួចឲ្យហូបឲ្យមានកម្លាំងកាធិកាធឿដើម្បីដើរប្លន់គេអានឹងវាឲ្យទោសដល់រឿងយើងទៀតធ្វើដោយបញ្ញាក៏ប៉ុន្តែសូមប្រះចាក់ចិត្តប្រកាន់អានឹងមជ្ឈមៈបដិបទាកាន់តែស្ងប់ទៅធ្វើយកតែបញ្ញាទៅនាំមុខឥឡូវងាកមករឿងការកសាងសង្គមទៅវិញពីព្រោះសប្ដងមើលស្បែកពួកយើងទៅខ្ញុំពិនិត្យមើលព្រឹកមិញខ្ញុំសង្វេគចិត្តប្រជាពលរដ្ឋខ្មែរយើងមានអ្នកខ្លះអត់មានស្បែកជើងពាក់ផងដើរមកក៏មានស្បែកជើងពាក់ផងខ្ញុំថាជនជាតិរបស់យើងកើតនៅទឹកដីសវណ្ណភូមិដល់ថ្នាក់ហ្នឹងហើយជើងរបស់គាត់ហ្នឹងមិនមែនអត់ថ្ងៃហ្នឹងទេអត់យូរហើយពួកខ្ញុំមើលទៅកាឡាស្បែកជើងហ្នឹងឡើងក្រិននោះហើយជើងគាត់នោះបលាឃើញខ្លាចតែមកជន់ទៅបាក់បលាវិញបលាឃើញជើងគាត់ខ្លាចតែហ្នឹងនឹងគាត់ដើរអត់ស្បែកជើងពីថ្ងៃណាមកហើយដល់ពេលគាត់យកលុយមកចូលអង្គការរបស់យើងខ្ញុំសឹងពេលខ្លះសឹងថាលើកស្បោងអង្គការហ្នឹងបញ្ជូនទៅគាត់វិញនឹងជានិយាយថាម៉េចគឺថាគាត់មានសធាជ្រះថ្លាគាត់យល់គាត់យកមកទម្លាក់ចោលអាស្បែកជើង2000មកគូជួនកាលមិនហ៊ានទិញផងហើយយកមកទម្លាក់ក្នុងស្បោងអង្គការរបស់យើងជួនកាលអ្នកខ្លះទម្លាក់អត់មានស្បែកជើងពាក់ហ្នឹងប៉ុន្តែទម្លាក់ដល់ 10,000 បានខ្ញុំគិតសប់សប់ទៅថាអ្នកនយោបាយកោតតបោកខ្មែររួចទេកោតតបោកខ្មែររួចទេប្រជាណាចុះប្រជាណាឡើងទៅជីវិតមនុស្សយើងកើតមកសម្រាប់ប្រចាំសេចក្តីស្លាប់សោះហេតុអ្វីក៏ធ្វើកម្មគ្នាដល់ម្លឹងប៉ុន្តែពាក្យសម្ដីអញ្ចឹងបងប្អូនកុំយកជារឿងធំសម្រាប់បងប្អូនកើតសធាជ្រះថ្លាក្នុងរឿងការចូលរួមបងប្អូនត្រូវទួតពិនិត្យពីសកម្មភាពប៉ុន្តែសម្ដីក៏វាមានសារជាតិរបស់មនុស្សនៅក្នុងនឹងដែរបងប្អូនអាចសង្កេតពាក្យសម្ដីអាចសង្កេតសកម្មភាពការងារដើម្បីឆ្លងឲ្យឃើញពីដួងចិត្តរបស់បុគ្គលនឹងពីព្រោះបងប្អូនជ្រើសរើសអ្នកតំណាងរបស់បងប្អូនទីមួយបងប្អូនត្រូវរកមនុស្សដែលមានសន្តានចិត្តបុគ្គលដែលមានមនោចក្យចិត្តសន្តោសមេត្តាចង់ជួយអ្នកដទៃទី1បងប្អូនត្រូវរកមនុស្សដែលមានមនោសុចរិតចិត្តមេត្តាករុណាស្រឡាញ់អ្នកដទៃដូចស្រឡាញ់ខ្លួនឯងទី1បើសិនណាជាមានត្រឹមតែដួងចិត្តឥតមានទស្សនៈវិស័យភ្លឺថ្លាដូចគេនិយាយថាគុណ7មករាអញ្ចឹងណាគេមានគុណ7មករាយើងទទួលស្គាល់ឧទាហរណ៍ណាឧទាហរណ៍ថាវាមានគុណមែនចោះប៉ុន្តែបើយើងត្រូវទៅនិយាយមុនកើត7មករាកើតស្អីខ្លះទៀតបានកើត7មករាហ្នឹងប៉ុន្តែយើងចង់ឆ្លោះគ្នាយើងនិយាយថាបើសិនណាជាមានគុណមែនក៏ដោយចោះយើងអាចតបគុណនឹងរឿងផ្សេងទៀតឧទាហរណ៍ថាបើគេឲ្យសរងយើងបើឲ្យសរងខ្ញុំថ្ងៃណាត្រូវការបន់ទៀនអីហៅខ្ញុំទៅជួយខ្ញុំទៅឆ្លងទលីយកអ្នកជំងឺទៅពេទ្យខ្ញុំជួយក៏ប៉ុន្តែរឿងបោះឆ្នោតរើសអ្នកដឹកនាំរដ្ឋរឿងផ្សេង
มันอาจยอมเปิลแมกรามาลกล้อมจมูกคืนบานเตะขยมเชียมนุแจ้งใบใจซอนนักไม้ฉบับหลอกปีคืนอัดจะลงจะล้อมไหมตบปุ่นลูกทากางี้อัดจะบงจะบอลเชียแมงกัวดอประสาเกิดทุกคนจมูกยืงซองคนเกิดตามระเบียบเซยอัดโยกคนนั่งมาซองนั่งสลักนอตยืงเชียมนุได้จะบงจะบอลอัดดังคองดังเตยดอลระเบียบบอสนอตเรือเนี่ยดักนอมรอดเวตรเมียนสันดานจัดพ้องโบกจมูกนั่งบกโกได้เมียนตัวสนามวิสัยขนมกาก่อสร้างเจ็ดประกอบตักจัดสไนฮาเจ็ดสลันไปเชียบรอดโดสลันครูซาครูนายหายเราเมียนตัวสนามวิสัยเปิดประกอบขนมกาก่อสร้างเจ็ดเจ็ดเมียนปัญญาพลื้อทลาเมื่อเคยอัมพีสัตว์ท่านาเพียบทนเทียนเตียงอตังทนเทียนต่อมาเจ็ดเตียงทนเทียนมนุษย์ระบอกล้วนนำไปก่อสร้างสังคมเจ็ดระบอกล้วนคือเมียนในทัพในปัญญาพลื้อทลาเมียนตังตักจัดเมียนแต่ภายในปัญญาจำบังโอนเรื่องจีเนียดักนอมมองโอนมันอายย่อสลักชนะบังโอนตะความตรอปลุกตายกิจรับเมียนกุนตะลือบังโอนโดยจิมเปิลแมกราไอจดามโดยกิจรับเอาสรองเอากระมาทรวดช่วยโดยกระดาษตาประชังทั้งกิจช่วยโยนแหน่จมงือตะมือกิจช่วยต่อว่าเรื่องใดทลีอาต่อว่าเรื่องใดทลีจีเรื่องเซิงบาสนาจีกิจเวกุนเลยยืงปัดประกอบแมนทั้งไงนามวยยืงหนึ่งสองกุนแต่ตามหลักตะเพียบแต่ยืงอาจเวตบานเนี่ยเวกุนมันเตรียมมาเตรียมตีกุนเดเวกุนเลยเกมันเตรียมจำได้เกิดเพื่อคนเลือกเองก็มาบำเพ็ญปั้นท้ายมันแมนจะบุกจะบอลเลยเราเป็นดักน้อมรัดยึงเชื้อเรือเนี่ยดักน้อมแต่มีดวงจัดสลันปฏิจจ์ปัดประกอบหนึ่งมีตัวสนามวิสัยตรำตรึงตามตัวสนามระบอบยึงยึงโยกเคยทาตัวใบจิตทอมาจิตทอแต่งลายการมันดัดจันปีเกลียก็ปัดแมนก็ปั้นท้ายวิสัยแต่มีจมหนดได้ยึงกัดดำใบฟูกาจับดามโดยพระสมมาสมพจน์ปัดได้จากสมุบาจิตกองโดยขนองกองจังมูลละมองนะจับดามวิตนาเตมนตนามนเกนมูลจังมูลปีใบบุญปรามประบุญปันตั้งปีน้าตามนมูลทลนจังปัญหาแต่ไว้บันประพุทธลงโยกบัตรกัดปั๊บอาวิเชียมนหาแต่ไว้บันประพุทธลงโยกบัตรหมอกกัดรองอาวิเชียหนึ่งมนผู้อาวิเชียปัญญาสังขารสังขารปัญญาวิเยียนไม่กมโยกตรายกัดถมิเยียนตามนเถอะประพุทธลงไปจานาไปจานาอาวิเชียเฉียบพลอยจังไทยบัตรกองกับบัตรแมนอาวิเชียเฉียบพลอยจังการน้าอาวิเชียรถไส้กรถต่อเขียนนะโดยเขียนจมูกเยิ้งแน่เนี่ยบัตรน้าจีซัวไปเชียบรอดขมายให้ไอ้บ้านประเทศกรอประเทศประเทศขมายบึ้งระมองเมาปีเมย์ตักน้อมนั้นอาเมย์ตักน้อมไปเทินจังเดี๋ยวมันสไนฮาเจียดเดี๋ยวเธอบ้านประเทศประเทศเอาอีกนาตะเวียให้ตาบอสนาตะเวียตาปั้นตะเวียแค่ตาเธอบ้านประเทศประเทศขมายตาบึ้งตาหนึ่งเฮ้ยเนี่ยสตับอ่ะเบิกกรมจะมวยขี้เนี่ยมองดูทางประเทศประเทศรองครัวดูขี้เนี่ยสตับตาเตยบดายสู้ตะกวักกับน็อตไฮต์นั่งตรำเตยเตยปีพุทธทอมประเทศต่างหลายทอต่างหลายเวียการอัดดัดจังพิกเนี่ยอันนี้พองอนุพองนะปัญหาเอาไว้บ้านประพุทธโลกกำหนดอักบิจีเจียดามแห่โดยยืงจังกำหนดท่าแห่ไอ้บ้านสองยืงกรอทำเมาปีเจียบรอดหลงงงแห่ไอ้บ้านยืงมันยัยทำเมาปีเมย์ดักน้อมบิเขาเมาปีเพลย์น้องวิจัยอย่ารู้จังบางคนวิจัยมันรู้จ้ะอันกุยประตูเกทักเกเขาจังวิจัยมันรู้จ้ะยืงไปหลงงงเกวอลตะเบาส่วนตะไทยบางเกเบาบางเออเมาปีอ่านน้องวิเขาจังไปดาตะเบาเกนั่งนะไปดาตะเบาปีเจียบรอดเบี้ยมันดื้ออัดล้อทำเมาปียืงหลงงงอันเกเบาแล้วกี่จำตะเบาถ้าเอาแต่เมียมันเลยงงกิจกรรมตะเบาแกนี่ตัวสนะนั่งมวยทมมันนะบางคนเชียร์ตัวสนะมวยทมมันนะยื่นไปจราจะมวยนังกาเกิดระบาดไปเชียร์ประวัตินะให้ไปจราจะมวยนังกาเกิดระบาดสังคมสีเบิร์ดเซนเซนจิตเนี่ยนโยบายเชียร์ไปแท้คือกรมประชังกิจทำเมาปีเนี่ยดักนอมเตะโดนเนี่ยดักนอมเชิงเต้จำนายยื่นบนออดฉันยื่นทำเมาปีเรียนละงงไปเชียร์ประวัติกดเลือดแต่ทาประตูกดกระดาษกระหายมองกดจ้องไปจรามวยยื่นบนปั้นนักน้องเลี้ยมจีเนี่ยนอมอาร์ตเนี่ยนอมพลอยเก๋บ่ไปฉบับพลอยบางยังมารอสลักสนาวอันนั้นยังเชื่อตามมาแตะบอปเชียบรอดได้ยังคลายคอหนึ่งเจ็ดปเชียบรอดเกมันบอสนาวได้ปั้นบางยังจ้องมาช่วยยังดังทับเลยนั่งมันช่วยบ้านบางยังจ้องมาช่วยแม้นยังอัดแต่เลี้ยงเลยยังผู้ยังโยตับเลยนั่งมันช่วยบ้านแต่แต่เลี้ยงคบเลยยังช่วยอัดบ้านตามตัวสนาระบอสยังทำเมาปีเรียนละงงดาวยังโยชบ้าขนมเลยนั่งยังกั้นใส่กระไดปัดยังไปโยไปเชียบรอดมาดองให้มันดองเสียดองให้มันดองเสียบางคนไปจานน้ำเหรอบางคนทำเมาปีเมย์ดักนอมนั่งไปเข้าบ้านจะสกมายังไปครอละเฮมทามเตยแท้นั้นยืนกับน็อตเตอร์ไว้เตอร์ผู้ทอมาเจียทอต่างหลายก็อัดดันจนมีเครียดเลยกากรอระบาดปีเจ็บรักแท้ระบาดเวียนมาแต่ปีเนี้ยดักนอมมันรอเตอร์โจยืนกับน็อตแต่แท้มาปีเจ็บรักหลงงงบ้านศพเวียกรอตาเตอร์ไว้เตอร์ตีปั้นสู้แต่แท้ไอ้บ้านจะยืนกับน็อตท่าปีเจ็บรักนั่งหลงงงเจียแท้น้อมไอ้ปฏิกรอยืนกับน็อตท่ากลายนั่งกู้เจียแท้ซ้อมรุ่มเจียเจียงแท้ดักท่ามาแต่ปีเนี้ยดักนอมนั่งมันรอแฮตเอาไว้บ้านจะยืนยืนเคยตาเมาปีไปเชียบรอดหลงงงจะแฮตซ้อมรุมเชียงปีพลุจะพลอยใจยืนรู้บังโอนจะพลอยได้ใจยืนรู้บังโอนวิจารณ์นามือบ่ายยืนน้อยแต่หลงงงมกยืนเหมือนรู้ปีเก็บเบาเต้บังโอนวิจารณ์นามืออาเก็บปล้องเบาชอบบ้าหายเก็บปล้องตะเบาปั้นยืนเอาเก็บเบาบ้านเนาะอาตรองจำนวนหนึ่งหายบ้านจะยืนฟื้นปฏิวัติพนักจำนวนตะลือการยวดดังมาไปเชียบรอดปัจจัยไปเชียบรอดเป็นถักก้มในยัยไปเรื่องเกลเราตกเกลมาดงยัยไปเรื่องกาก่อสร้างขลุ่นยืนเอาเตาเชียบมันดึงเรื่องมอม
េះជួយដឹកនាំសង្គមរបស់ខ្លួនជារឿងចាំបាច់ជារឿងទី1ជាចំណុចចាប់ផ្ដើមជាបដិវត្តផ្នែកគណិតលីខ្វាន់យូបងប្អូនដោយសារទស្សនវិស័យត្រឹមត្រូវនាយករដ្ឋមន្ត្រីប្រទេសសិង្ហបុរីនាយករដ្ឋមន្ត្រីទី1ទៀតណាប្រទេសសិង្ហបុរីទើបតែកើតទេនាយករដ្ឋមន្ត្រីទី1របស់ប្រទេសសិង្ហបុរីឈ្មោះលីខ្វាន់យូគេថាលីខ្វាន់យូដើម្បីកសាងប្រទេសត្រូវធ្វើប្រជាធិបតេយ្យជាមុនសិនលីខ្វាន់យូក៏វិក្បាលតតាត់មិនមែនទេគេថាអញ្ចឹងត្រូវកសាងសេដ្ឋកិច្ចជាមុនសិនថាមិនមែនទេលីខ្វាន់យូមិនមែនរហូតត្រូវកសាងអីអញ្ចឹងតាមទស្សនៈរបស់លីខ្វាន់យូលីខ្វាន់យូថាត្រូវកសាងការយល់ដឹងរបស់ប្រជាពលរដ្ឋសិនពីណាថាយ៉ាងម៉េចក៏ដោយលីខ្វាន់យូអត់ព្រមគាត់ច្បាស់ពេកគាត់បញ្យលប្រជាពលរដ្ឋគាត់បញ្យលរហូតដល់ប្រជាពលរដ្ឋទៅជាមនុស្សដែលមានវិន័យលីខ្វាន់យូគេថតរូបគាត់គាត់លើកដៃអញ្ចឹងរដ្ឋមួយដែលខ្លាំងពលរបស់រដ្ឋត្រូវតែជាពលដែលមានវិន័យគាត់លើកដៃណាកសែតមួយណាក៏ចុះគឺឃើញរូបលីខ្វាន់យូលើកដៃរហូតដោយសេចក្តីបដិញ្ញាចិត្តជាមួយនឹងមូលដ្ឋានក្នុងការពិចារណាច្បាស់លាស់គឺជាទស្សនវិស័យទីបំផុតបងប្អូនមើលប្រទេសសិង្ហបុរីមានប្រជាពលរដ្ឋប្រហែល3លាននាក់ឯងទីបំផុតទៅចំណូលរបស់ប្រទេសសិង្ហបុរីប្រជាពលរដ្ឋម្នាក់លើសប្រទេសអូស្ត្រាលីទៀតជាង $20,000 ក្នុងមួយឆ្នាំប្រជាពលរដ្ឋសិង្ហបុរីជាទូទៅជាង$2,000ក្នុងមួយឆ្នាំមួយខែជិត $2,000ទឹកមើលជីវភាពប្រទេសសិង្ហបុរីខ្លាំងណាស់ទៅប្រទេសអាមេរិកអត់ប្រើវីសាទេពីព្រោះគេអត់ខ្លាចប្រជាពលរដ្ឋសិង្ហបុរីទៅនៅប្រទេសគេទេទឹកវាស្មើគ្នាអញ្ចឹងវាអត់ហូរទៅហូរមកឯងប្រជាពលរដ្ឋខ្មែរយើងបងប្អូន100នាក់សម្ភាសទៅអាមេរិកមិនទាន់ជាប់មួយទេគេឲ្យទៅខ្លាចទៅនៅពេលដែលខ្ញុំសម្ភាសទៅអាមេរិកការឈឺចាប់មួយដែលខ្ញុំចាំអត់ភ្លេចទេខ្ញុំសម្លឹងហើយសម្លឹងទៀតសម្លឹងហើយសម្លឹងទៀតទៅលើជនជាតិខ្លួនឯងហើយជួយអត់បានមានមីងមួយហ្នឹងណាគាត់រៀងចំណាស់បន្តិចហើយផែអាយុ50ហើយគាត់សុំទូតអាមេរិកកាលហ្នឹងទូតស្រីមិនទូតទេកុងស៊ុលអាមេរិកពួកអ្នកកាន់ខាងវីសាសុំទៅអាមេរិកគាត់មានសវត8ទាំងអស់គាត់ប្រាប់ថាសវត8បង្ហាញអំពីរូបភាពឪពុកគាត់ឈឺនៅក្នុងមន្ទីរពេទ្យសវត8ទៀតបញ្ជាក់ថាឪពុកគាត់ឈឺខ្លាំងណាស់ជាភស្តុតាងបញ្ជាក់ថាគាត់មានឪពុកនៅអាមេរិកហើយឪពុកឈឺខ្លាំងគាត់យកសវត8ទៅប្រាប់កុងស៊ុលអាមេរិកដឹងកុងស៊ុលអាមេរិកថាម៉េចទេកុងស៊ុលអាមេរិកថាទោះបីជាអ្នកឯងទៅក៏មិនអាចព្យាបាលឪពុកអ្នកឯងបានដែរអ្នកឯងមិនមែនពេទ្យទេមិនបាច់ទៅទេវារុញឯកសារចេញក្រៅវិញដល់តែពេលគាត់អង្គុយគាត់មិនអស់ចិត្តគាត់យំហើយសុំធម្មតាយើងឈរសំភាសចឹងគេឲ្យចាញ់ហើយចាញ់ហើយគេអត់មានមាត់ជាមួយយើងគេតំណុកក៏មិនមើលបើគេចាត់ចាញ់ទៅដល់ពេលគាត់អត់ព្រមចាញ់គាត់នៅឈរសុំយូរយូរគេហៅអ្នកផ្សេងមកចូលគាត់នៅតែអត់ព្រមចាញ់គេហៅពួកសន្តិសុខរបស់គេយកមកអូសគាត់ចេញទៅក្រៅទៅខ្ញុំនឹកក្នុងចិត្តអើយថោកទៀតណាស់ជនជាតិរបស់អញថោកណាស់ដល់ថ្ងៃក្រោយមកទៀតអពុកគាត់ស្លាប់គាត់យកសវត្តមរណភាពទៅទៀតបង្ហាញថាពុកគាត់ស្លាប់ហើយឥឡូវអង្ការពីមុនអ្នកសវត8អ្នកឯងមិនឲ្យខ្ញុំទៅឥឡូវពុកខ្ញុំស្លាប់ហើយដឹងវានិយាយថាម៉េចទេអពុកអ្នកឯងស្លាប់ហើយទោះបីជាអ្នកឯងទៅក៏មិនរស់ឡើងវិញដែរគាត់គាំងតែហ្មងណាវាឲ្យសន្តិសុខចាប់ចេញទៀតគាត់ទឹកភ្នែកលហិមលហាមយំចេញទៅតាមផ្លូវរហូតមួយអញ្ចឹងពីរអញ្ចឹងសត្វតែមានរឿងខ្ញុំនឹកក្នុងចិត្តថាអោអីក៏ថោកទៀតមិនជន់ចិត្តអញតើការថោកទៀតបែបហ្នឹងដែលគេមើលងាយជន់ចិត្តរបស់យើងបែបហ្នឹងសួរថាតើត្រូវដោះស្រាយរបៀបម៉េចទៅខឹងគេពីព្រោះគេមើលងាយយើងឬប្រទេសយើងធ្វើឲ្យគេមើលងាយនឹងវាសំរុំហើយតាមទស្សនៈរបស់យើងយើងយល់ឃើញថាធ្វើខ្លួនយើងឲ្យទៅជាប្រទេសមួយខ្លាំងទៅឈប់ពឹងអ្នកដទៃទៅពេលនោះគ្មានពីណាគេហ៊ានមើលងាយយើងទេបើសិនណាជាគេមើលងាយយើងយើងហិតទៅសើចទៅទៀតឧទាហរណ៍ថាយើងមើលងាយអាមេរិកយើងទៅដល់ថាអាមេរិកចេះអាមេរិកចោះអាមេរិកវាសើចវាគ្មានឈឺចាប់អីទេពីព្រោះវាមើលមកយើងវាខ្ពស់ជាងយើងវាមានការអីឈឺចាប់ដូចគ្នាជាមួយយើងបើសិនណាជាយើងធ្វើប្រទេសយើងឲ្យខ្លាំងក្លាដូចប្រទេសសិង្ហបុរីពីណាហ៊ានមើលងាយគេអត់ហ៊ានមើលងាយទេទៅអាមេរិកកាន់ passport សិង្ហបុរីបើទៅអាមេរិកត្រឹមកន្លះខែចុះក្រោមអត់បាច់ប្រើវីសាទៅតែម្ដងប្រទេសថៃសុំទៅអាមេរិកវាធានាជិតផែប្រទេសយើងគាត់បានយើងតិចប៉ិនប្រទេសសិង្ហបុរីអត់ទេអត់មានវីសាទេទៅប្រុចតែម្ដងសួរថាតើការកសាងប្រទេសឲ្យទៅជាប្រទេសមួយរីកចម្រើនថ្លៃថ្នូរវាជាកាតព្វកិច្ចរបស់ពីណាវាជាកាតព្វកិច្ចរបស់ជនជាតិនឹងវាជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមនឹងអញ្ចឹងណាបានជាពួកយើងខំចុះទៅប្រាប់ប្រជាពលរដ្ឋអំពីវិធីក្នុងការជួយខ្លួនឯងយើងមើលឃើញទឹកដីសវណ្ណភូមិរបស់យើងមិនសមក្រសោះបងប្អូនក៏ប៉ុន្តែដោយសារប្រជាពលរដ្ឋគាត់គិតខុសគាត់យកអំណាចក្នុងការដឹកនាំរដ្ឋរបស់គាត់ទៅបកគលឲ្យគេដូរយកសរងយកអីក៏បែកកប៉ុកយកមកដូរយកដុំមាសទៅដូរយកស្រូវមកតៅអញ្ចឹងយើងមើលឃើញយើងឈឺចាប់យើងអាណិតគាត់យើងចង់ទៅប្រាប់គាត់ថាមីងពូត្រូវធ្វើអញ្ចឹងកៅភ្នែកគាត់មើលមកឃើញយើងដូចយើងចង់បានអីពីគាត់គាត់ប្រើពាក្យមកថាម៉េចហ៎អើល្អហើយខំប្រឹងទៅបើឈ្នះខ្ញុំជួយអបងប្អូនប្រជាណាមើលគាត់កំពុងតែលួងទឹកយើងទៅស្រង់គាត់ពីក្នុងទឹកមកគាត់ថាអើស្រង់អញបានអញអហើយបងប្អូនប្រជាណាមើលហេតុអីបានជាគាត់និយាយអញ្ចឹងពីព្រោះគាត់អត់ដឹងថាគាត់កំពុងតែរស់នៅក្នុងស្អីផងហ្នឹងគាត់អត់ដឹងផងហ្នឹង
គេនិយាយថាអីក៏ចេះជាងម្ចាស់គេម៉េចម្ចាស់គេថាប៉ុណ្ណឹងបានហើយប៉ុណ្ណឹងហើយចង់ប៉ុណ្ណាទៀតបើម្ចាស់គេថាអញ្ចឹងហើយយើងទៅជួយគេមិនបានក៏យល់គាត់យូរយូរទៅគាត់ថាល្អដែរហ្នឹងខ្ញុំស្ដាប់រយយូរហើយប្រហែលជាងមួយឆ្នាំហើយប៉ុន្តែដល់ពេលមិនដែលឃើញមុខអញ្ចឹងដឹកបោះឆ្នោតឲ្យមិនបើថាជាលោកប្រធានចុះមកឲ្យខ្ញុំឃើញមុខឃើញអីអញ្ចឹងមិនបានក្អីអង្គុយអីអង្គេនេះមិនបានសន្លឹកស្ដោតបានអីអង្គេខ្លះហើយវាទៅជាឯងទៅបានទៅវិញខ្ញុំនឹកតែក្នុងចិត្តបើថាជាបានមកខ្ញុំមកបងប្អូនខ្ញុំអត់មកអត់ទេខ្ជិលពួកអីពួកគាត់ដល់ដើម3រួងមិនចាំបាច់ទៅហត់អីដល់ម្លឹងទេប៉ុន្តែរឿងបងប្អូនទៅសំងាយហ្នឹងបើរឿងរបស់ខ្ញុំខ្ជិលហ្មងនៅផ្ទះស៊ីដេកស៊ីដេកទៅបើចង់បញ្ចេញមតិបញ្ចេញយោបល់អីសរសេរសភៅទៅពួកខ្ញុំចូលចិត្តសរសេរសភៅផងអានឹងជាបកគលផ្ទាល់ខ្លួនខ្ញុំមិនមែនគិតរឿងក្រុមទេណាខ្ញុំសរសេរសភៅស្អីបោះពុំទៅល្មមល្មមមកដល់ថ្ងៃខ្ញុំងាប់ទៅប៉ុន្តែខ្ញុំយល់ឃើញថាបើធ្វើតាមផ្លូវហ្នឹងជួយវិជ្ជាប្រកខ្មែរបានទេដោយព្រះសម្មាសម្ពុទ្ធលោកត្រូវត្រាស់ដឹងតាំងពីប្រពុតទីបង្កណោះប៉ុន្តែព្រះអង្គអត់ព្រមត្រាស់ដឹងទេហេតុអីពួកព្រះអង្គប្រាប់ថាទៅតែឯងចឹងវាអត់បានការអីរួចផុតទៅទេទៅអញ្ចឹងប្រាថ្នាត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក្នុងកាត់ណាមួយទៅដើម្បីសំដោងសត្វឲ្យបានទៅជាមួយផងយើងក៏ចឹងដែរនឹកឃើញទៅស៊ីដេយូរចុងក្រោយងាប់ដដែលមិនបានការអីផងហើយចុងបើមុនងាប់ដើរទៅជួយគេនេះឲ្យបានរីកចម្រើនមកប្រទេសទៅឲ្យគេតោងទៅផងនេះតើវាមិនប្រសើរទេឬយ៉ាងម៉េចមនុស្សអត់អាចធ្វើអញ្ចឹងបានព្រោះមនុស្សជាប់អញព្រោះធ្វើអញ្ចឹងទៅអញវាហត់អញវាពិបាកមនុស្សវាជាប់អញខ្ញុំធ្វើទេហេតុអីបានប្រជាប្រដ្ឋខ្មែរគាត់សបោតាមមនុស្សធ្វើជាប់មិនតន់ហាចឹងពីព្រោះគ្មានការអប់រំតាំងពីយូរអត់មានពីណាបដោះប្រជាប្រដ្ឋខ្មែរឲ្យចេះធ្វើសេចក្តីល្អការធ្វើសេចក្តីល្អចំពោះអ្នកដទៃដោយគ្មានចង់បានអ្វីការធ្វើសេចក្តីល្អពីព្រោះតែមានចិត្តចង់ជួយគេអាណិតអាសូរគេនឹងហើយគឺជាការធ្វើប្រយោជន៍សម្រាប់ខ្លួនឯងប្រពន្ធលោកធ្វើតែអញ្ចឹងរហូតដល់ចុងក្រោយបានត្រាស់ដឹងថាព្រះអង្គទៅជួយព្រោះព្រះអង្គចង់បានបុណ្យអត់ទេព្រះអង្គទៅជួយព្រោះព្រះអង្គអាណិតការជួយគេព្រោះតែអាណិតវាបានបុណ្យមកខ្លួនឯងធម្មជាតិនឹងវាយ៉ាងម៉េចព្រោះចេតនាល្អនឹងវាធ្លាក់ចូលក្នុងប្រវាំងរបស់យើងបើយើងទៅធ្វើព្រោះតែយើងចង់បានបុណ្យអានឹងបានបាបមកវិញបានអញ្ញនឹងរីកកណ្ដាលធំព្រោះការធ្វើបុណ្យដើម្បីឲ្យអស់អញ្ញព្រោះអញ្ញជាធៀបនាំឲ្យកើតទុកធ្វើដើម្បីឲ្យបានមកអញ្ញឲ្យបានមកអញ្ញកណ្ដាលច្រើនដាក់ឈ្មោះអញ្ញទៅកសាងនេះកសាងនោះដាក់ឈ្មោះអញ្ញមកប៉ោងឯអញ្ញនឹងប៉ោងអាធៀបកើតទុកនឹងវាហើមអាទុកនឹងកណ្ដាលធំឡើងធំឡើងធ្វើដើម្បីឲ្យអស់អញ្ញមនុស្សទាស់ស្ដាងអញ្ញបានមានដើម្បីអ្នកដទៃដល់ពេលយើងឃើញទុក្ខវេទនាដែលកើតមកពីភាពល្ងង់របស់ប្រជាប្រដ្ឋនឹងហើយបានយើងយល់ឃើញថាមានតែការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាប្រដ្ឋឲ្យប្រជាប្រដ្ឋចេះជួយខ្លួនឯងប្រពុតលោកជួយសត្វលោកគឺជួយអញ្ចឹងលោកជួយសត្វលោកឲ្យសត្វលោកចេះជួយខ្លួនឯងចេះធ្វើសេចក្តីល្អចំពោះអ្នកដទៃគឺជាការជួយខ្លួនឯងហើយពេលមនុស្សក្នុងសង្គមចេះជួយគ្នាទៅវិញទៅមកសង្គមវារីកចម្រើនក៏ប៉ុន្តែប្រជាប្រដ្ឋខ្មែរអត្តន័យនៃការជួយទោះតែឲ្យគាត់ហូបទោះយកបាយយកសឡតឲ្យគាត់ទោះឲ្យលុយគាត់ឲ្យកម្មាឲ្យសរងគាត់កូនអ្នកក្រលហេមលហាមមិនបាច់ស្នេហាជាតិកើតទេព្រោះគ្មានរបស់ឲ្យគាត់ប៉ុន្តែស្រុកគេដូចហូជីមិញមានកូនអ្នកមានអីអ្នកស្នេហាជាតិកើតមកពីកូនអ្នកក្រប្រជាប្រដ្ឋខ្មែរបើមានត្រឹមតែទឹកចិត្តជួយបយលគាត់គាត់ថានឹងមិនស្នេហាជាតិទេដែលហៅថាជួយទោះចែកសរងចែកណោយហៅគាត់មកស្ដាប់ចឹងគាត់មកទេគ្មានអាការអីប៉ុន្តែសួរតែយើងខឹងគាត់ទេអត់ខឹងទេទី1ហើយតែបានខឹងមិនកើតគាត់បំផ្លាញខ្លួនគាត់គាត់អត់បំផ្លាញយើងផងមនុស្សល្ងងទាំងឡាយមានខ្លួនឯងជាសត្រូវត្រង់ហ្នឹងដែលយើងមើលឃើញយុគបាត់អាការខឹងគាត់បំផ្លាញខ្លួនគាត់មុនគេតែហ្មងណាគាត់អត់យល់ប៉ុន្តែយើងជាប្រជាជនជួយការក្តៅដែរប្រាប់គេឲ្យស្ដាប់ប្រាប់គេឲ្យចេះជួយខ្លួនឯងចេះអីឲ្យបានប្រយោជន៍ដល់ខ្លួនឯងទៅគាត់តបតមកយើងវិញជួនកាលយើងខឹងប៉ិនបើយើងពិចារណាយូររកខឹងឃើញគាត់ធ្វើបាបខ្លួនឯងទី2បើស្នាជាយើងខឹងគាត់មានន័យថាយើងក៏អត់មានការយល់ដឹងដែរពីព្រោះអីពីព្រោះយើងមិនដឹងថាហេតុអ្វីបានជាគាត់ទៅជាបែបហ្នឹងបើយើងខឹងគាត់ជួយគាត់អត់បានទេកិច្ចការរបស់យើងមុខតែបរាជ័យអញ្ចឹងបានថាយើងធ្វើដោយទឹកចិត្តអាណិតអាសូរជាមួយនឹងការយល់ដឹងបញ្ញារបស់យើងភ្លឺថ្លាយើងសិក្សាថាហេតុអ្វីបានប្រជាប្រដ្ឋយើងធ្លាក់ដល់ដំណាក់កាលហ្នឹងបានយើងអាចធ្វើរឿងមួយដែលតាំងពីអតីតកាលមកគ្មាននរណាគេអាចធ្វើកើតគេថាធ្វើមិនកើតទេរឿងជួយខ្មែរនេះប៉ុន្តែទោះតែយើងមានទឹកចិត្តសន្តោសមេត្តាទឹកចិត្តសន្តោសមេត្តាប្រពន្ធលោកប្រាប់ថាកើតមកពីការយល់អត់យល់អត់អាណិតមេត្តាបានទេអាណិតមេត្តាដែលការយល់ដូចមិនអញ្ចឹងយើងមើលទៅអូលោកយាយលោកតាហ្នឹងគាត់មិនប្លែងខ្លួនឯងតាអាណិតមេត្តាបន្ទាប់ពីធ្វើដោយអាណិតមេត្តាហើយធ្វើដោយមានទស្សនៈវិស័យត្រឹមត្រូវធ្វើឲ្យត្រូវទំនងពួកប្រទេសយើងមិនមែនដោយប្រទេសគេទេមានបរទេសលូកដៃនយោបាយជាសិល្បៈនៃការធ្វើឲ្យបានសម្រេចគោលដៅអញ្ចឹងបានកលែងក្លាជាមួយរដ្ឋាភិបាលយើងអត់និយាយច្រើននេះយើងនិយាយតែខ្លីស្រួលហ្មងបើយើងស្របជាមួយរដ្ឋាភិបាលយើងអត់ប្រកាសគណៈបកថ្មីទេក៏ប៉ុន្តែយើងក៏អត់ស្របជាមួយគណៈបកប្រឆាំងផ្សេងទៀតដែរហេតុអីបានយើងមិនស្របយើងបង្ហាញមួយមួយហើយពីព្រោះយើងត្រូវការកសាងសង្គមមួយដែលសុចរិតទៀងត្រង់យើងមិនស្របជាមួយរដ្ឋាភិបាលពីព្រោះ
គេធ្វើនយោបាយមិនសមស្របជាមួយនឹងចិត្តយើងមិនសមស្របជាមួយនឹងការយល់ដឹងរបស់យើងដល់ពេលគណៈបពប្រឆាំងក៏ធ្វើនយោបាយស្តៀងទៅរដ្ឋាភិបាលដែរដូច្នេះហើយបានជាយើងបង្កើតក្រុមថ្មីទោះតែយើងធ្វើដោយការយល់ដឹងធ្វើដោយមនោសញ្ចេតនាជ្រាលជ្រៅមនោសញ្ចេតនាពុជសាសច្បាស់លាស់ត្រឹមត្រូវសុចរិតទៀងត្រង់បានយើងអាចនាំប្រជាពលរដ្ឋទៅដល់គោលដៅបានយើងអាចធ្វើរឿងមួយដែលតាំងពីអតីតកាលមកគេមិនអាចធ្វើបានគឺការកសាងសង្គមជាតិមួយដោយផ្ដើមចេញអំពីការកសាងធនធានមនុស្សជាមុនសិនការកសាងផ្នែកគំនិតថ្មីដោយលីកវ៉ាន់យូកថាមុនអ្វីទាំងអស់មុនប្រជាធិបតេយ្យមុនសេដ្ឋកិច្ចត្រូវកសាងធនធានមនុស្សជាមុនសិននេះយើងបើកចំហថាហេតុអ្វីបានជាយើងយកគោលដៅគឺការបយលរាជជាចំណុចចាប់ផ្ដើមក្នុងដំណើរឆ្ពោះទៅរកគោលដៅរបស់យើងគឺការកាត់បន្ថយអំណាចរដ្ឋឥឡូវទី2ឈានចូលដល់ថាតើបញ្ហាដែលកើតមាននៅក្នុងសង្គមជាតិរបស់យើងសពគ្រប់នឹងកើតមកពីរឿងអ្វីមិនយើងនិយាយពីបញ្ហាណាបញ្ហាសង្ឃាមមិនបាច់និយាយផងប៉ុន្តែមានបញ្ហាខ្លះជ្រៅបងប្អូនអត់ដឹងបើបញ្ហាធំអត់ទឹកធ្វើស្រែអត់សាលារៀនអត់មន្ទីរពេទ្យណាមានមន្ទីរពេទ្យអត់ថ្នាំអត់សកលប្រាក់ខែតិចជីវភាពខ្សត់ខ្សោយអយុត្តិធម៌សង្គមបើសិនណាជានិយាយធំប៉ុណ្ណឹងណាបងប្អូនដឹងគ្រប់គ្នាប៉ុន្តែបើសិនណាជាបងប្អូនដឹងបញ្ហាដែលជ្រៅជាងនឹងតិចទៀតអានឹងបងប្អូនរឹតតែព្រឺខ្លួនឡើងពីព្រោះអ្វីដែលយើងកំពុងតែនៅលើនេះឧទាហរណ៍ស្មានតែនៅលើដីមួយដ៏រឹងមាំស្រាប់តែគេប្រាប់ចុះប្រាប់ឡើងម៉ែអាថ្លាន់នៅលើពើកហើយក្រុមទឹកសោះប៉ិនលើពើកអត់ដឹងនៅថ្ងៃណាមួយដល់ពេលមនុស្សកាន់តែច្រើនទៅច្រើនទៅលឹបអាពើកនឹងទៅប្រជាពលរដ្ឋខ្មែរសប្ងាយសរៀងចៃនៅលើក្បាលខ្ញុំញុះស៊ីកកេស៊ីកកេអំបែងក្បាលស៊ីកកេកេធ្លាយអំបែងក្បាលងាប់អស់ទាំងចៃនឹងទៅអញ្ចឹងសរៀងអញ្ចឹងគាត់ដល់ពេលយើងមើលឃើញឆ្លោះជ្រៅដែលប្រជាពលរដ្ឋកំពុងតែភ្លេចខ្លួនយើងភ័យអញ្ចឹងការជួយប្រជាពលរដ្ឋមានតែជួយប្រជាពលរដ្ឋឲ្យគាត់បានយល់ឃើញដូចយើងយល់ឃើញថាដូចគាត់កំពុងតែកកេអាក្បាលនឹងអញ្ចឹងដល់ពេលក្បាលនឹងវាងាប់ទៅចៃនឹងវាងាប់អស់ទៅប្រទេសយើងធ្វើនយោបាយអត់ស្រួលកលោអបងប្អូនដើរលើផ្លូវអត់រួចទេពីព្រោះមូលហេតុរបស់វាណាដើមចមរបស់វាណាវាមិនមែនរឿងខ្មែរតែឯងបើរឿងខ្មែរតែឯងអត់មានបញ្ហាទេបងប្អូនងាយណាស់ប៉ុន្តែរឿងបរទេសវាលោកដៃហើយប្រជាពលរដ្ឋខ្មែរគាត់គិតកម្មចដាទៀះអញក៏អត់ខ្វល់ទេអាណាយកណាតែអញមិនដឹងទេកុំឲ្យតែយកកម្មចដាទៀះអញគាត់និយាយភាសាអញ្ចឹងលងចាំលោតហ្មងលងចាំលោតមិនបាច់គិតវែងឆ្ងាយចាំដល់ថ្ងៃណាថ្ងៃណាលងចាំលោតដល់កពតចាំតោងឥឡូវនេះវាអត់មានអាកពតតោងទេដល់ពេលលោតទៅទេរបស់គ្មានកពតតោងទេឥឡូវនេះទុនដៃទុនជើងទាំងអស់ហើយទុនដៃទុនជើងទាំងអស់ហ្មងដល់ពេលដឹងថាអូអានឹងគេលេបហើយបើកភ្នែកសឹមសឹមងាប់ទៅបណ្ដោយដោយឥឡូវមនុស្សឡើងឈាមអញ្ចឹងដឹងខ្លួនថាចង់ងើបចង់អីដែរមិនងើបវាអត់រួចវាទុនឆ្អឹងឡែឡាហើយបងប្អូនចាំណាតិចមើលវិស័យអប់រំទុនទៀកសក់ខ្សោយណាសពថ្ងៃនៅស្រុកគេគេប្រឹងបំបត្តិខ្លាំងណាស់អនក្ខរភាពហ្នឹងហើយនៅស្រុកខ្មែរយើងបតោអត់ឈប់ឈរឯងកូនក្មេងសកលក្រោយកើតមកអត់ចេះអសរទៀតនៅស្រុកគេអនក្ខរភាពហ្នឹងគេប្រឹងបំបត្តិខ្លាំងណាស់ពួកអនក្ខរភាពហ្នឹងគឺរដ្ឋគេមានកម្មវិធីសិក្សាដើម្បីបំបត្តិអនក្ខរភាពហ្នឹងហើយចំណែកខ្មែរយើងពួកចាស់ចាស់អនក្ខរភាពហ្នឹងគាត់ស្លាប់ផុតទៅពួកក្មេងក្មេងបតោអនក្ខរភាពមកទៀតហើយបតោហ្នឹងអត់មានឈប់មានឈរណាអត់ទាន់ឃើញមានពលិសថាត្រូវឈប់ថ្ងៃណាណាយើងអាចក៏មិនបានធ្វើអាថ្មីមកទៀតហើយកូនអ្នកសុកសែរៀនតាក់ទី3ទី4ជាពិសេសក្មេងស្រីស្រីអានឹងទៀតហើយបន្តមកទៀតហើយមកពួកទៅមកពួកទៀតរៀនបានសញ្ញាបត្រខ្លះបាក់ដូបខ្លះបញ្ញាមានតែសញ្ញាបត្រទេធ្វើការមិនកើតទេចំណេះដឹងក្រៅខ្លួនធ្វើការមិនកើតទៀតអានឹងជាធាតរបស់សង្គមយើងទុនខ្សោយយុវជនខ្មែរមួយចំនួនសុបាយដាច់បង្ហៀនិយាយឥឡូវតិចទៀតបនដាលៀនដាអីនឹងអូចាំមើលតដាក់ធំបាស់រំរំជន់ជើងគ្នានោះសុបាយដាច់បង្ហៀនៅតាមស្រុកស្រែជាពិសេសស្រុកខ្ញុំផងព្រៃវែងនិយាយពីផឹកទាំងស្រីទាំងផងផឹកនោះផឹកផឹកវិញអស់ហើយក្បាលនោះវិញអស់ផឹកផឹកក៏និយាយទៅមុខទៅក្រោយទៅមុខទៅក្រោយកុំនិយាយពីរឿងជាតិកុំនិយាយពីរឿងស្នេហាជាតិមនសិការជាតិឧត្តមកតេអូនដែលលឺទេពាក្យហ្នឹងហ្នឹងស្អីគេទេនេះកុំមកនិយាយអូឆ្លងស្ដាប់បាត់ទេមីងពូស្ដាប់បញ្យោមកចង់ស្ដាប់ដាក់ទៅហែងទៅអញ្ចឹងទៅទៀតទុនឆ្អឹងមែនតើវិជ្ជារបស់ខ្មែរយើងយុវជនមួយចំនួនសុបាយដាច់ពងាយុវជនមួយចំនួនជក់គ្រឿងញៀនទុនទៀតទាំងអស់ណាអ្នកសុកសែគិតតែពីផឹកស្រាផឹកអីអ្នកនយោបាយខ្មែរគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនខាងពុទ្ធសាសនាបំលែងតាមពុទ្ធសាសនាទៅទីបំផុតគឺគ្រាន់តែដឹងគ្រប់គ្នាអើស្រុកយើងវិញអញ្ចឹងមែនប៉ុន្តែដឹងគឺតាទៅមុននេះដល់ឃើញមហន្តរាយជាក់ស្ដែងចំពោះម្ចាស់ទឹកដីអង្គរដែលគេតាមបំលែងតាំងពីអតីតកាលមកគេបំលែងយើងឥឡូវនេះប្រងមានប្រឈ្មោះមិនបាត់ទេឈ្មោះហោះដូចឡាវអត់បាត់ទេឡាវក៏ប៉ុន្តែទៅមើលទៅឡាវឯងមែនឡាវសេចក្តីអំពាវនាវរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ TDO ដោយសារអង្គការយើងខ្វះខាតនៅថវិកា
្នុងការជួយវិទ្យុផ្សាយអង្គការយើងសូមអំពាវនាវដល់សប្បុរសជននិងបងប្អូនមិត្តអ្នកស្ដាប់ដែលគាំទ្រកម្មវិធីផ្សាយសូមមេត្តាចូលរួមជួយឧបត្ថម្ភជាថវិកាទោះតិចក្តីច្រើនក្តីតាមសទ្ធាព្រោះរយៈពេលកន្លងមកអង្គការយើងពុំដែលទទួលបានថវិកាពីបណ្ដាប្រទេសណាទេគឺបានតែពីសប្បុរសជនខ្មែរតែប៉ុណ្ណោះអង្គការយើងសង្ឃឹមថានឹងមានសប្បុរសជនជួយឧបត្ថម្ភដល់កម្មវិធីយើងដើម្បីដំណើរការផ្សាយបន្តបើបងប្អូនមានបំណងជួយឧបត្ថម្ភដល់កម្មវិធីយើងសូមទំនាក់ទំនងតាមអាសយដ្ឋានផ្ទះលេខ143/0ផ្លូវ608សង្កាត់បឹងកក់ទីខណ្ឌទួលគោករាជធានីភ្នំពេញឬទូរស័ព្ទមកកាន់លេខ0761 71 10 50 012 36 22 011 23 19 0សូមអរគុណលីលាដល់ហើយបើយើងកន់តាមិនដឹកលើជាតិនឹងខើអញ្ចឹងបញ្ហាក្នុងរឿងអស់ហ្នឹងតើប្រភពវានៅត្រង់ណាតាមទស្សនៈរបស់យើងគឺប្រភពនៅត្រង់អំណាចប្រមោផ្ដុំបញ្ហាទាំងអស់នៅត្រង់អំណាចប្រមោផ្ដុំហ្នឹងបងប្អូនដឹងនៅឡាវយ៉ាងម៉េចទេប្រជាពលរដ្ឋងើបឡើងមួយអញ្ចឹងណាងើបឡើងតស៊ូដើម្បីប្រទេសជាតិណាអរជនាសម្ព័ន្ធរបស់គេនឹងគ្របតាំងពីលើដល់ក្រមដល់មេភូមិមេឃុំអញ្ចឹងតាមដានដល់យើងអញ្ចឹងបន្លាយខ្លាំងជាងយើងតិចទៀតនៅមន្ទីរឃុំណាទងជ័យឡាវមួយទងជ័យយួនមួយហើយប្រទេសគេសោះយើងគាត់ថា7មករាគេមកជួយណាអពតសម្រាប់ខ្មែរហើយចូលឡាវមានណាសម្រាប់វាមិនចូលទៅដែរយើងប្រចាំណាមើលហើយប៉ណ្ណឹងអាដឹងខ្លួនបាត់អាណាបាត់តែអាដឹងក៏បាត់កម្មចារទេអញណាឆ្ងាញ់ណាជាប្រកខ្មែរអញ្ចឹងមិនថាមុខប្រជាប្រកខ្មែរយើងសមណាបើមិនកែអត្តចរិតរបស់ប្រជាប្រកខ្មែរទេលាយឲ្យស្រុកយើងគ្មានអ្នកណាមួយអាចជួយយើងក្រៅពីយើងបានទេនៅឡាវរចនាសម្ព័ន្ធរបស់គេរៀបចំខ្ទេចអញ្ចឹងបើមានជនជាតិឡាវណាមួយងើបមកដើម្បីជួយជាតិគេរកល្បិចចាប់ម្នាក់នឹងបានដោយស្របច្បាប់ប្របាក់ណាបងប្អូនដែលរដ្ឋាភិបាលយកឧបករណ៍របស់រដ្ឋទៅរកស៊ីដើម្បីប្រយោជន៍ផ្ទាល់ខ្លួនយើងឈ្លោះជាមួយគេឈ្លោះមួយវិណាថាឈ្លោះជាមួយតឡាការហើយកាត់ក្តីគេធ្វើចៅក្រមពួកយើងអង្គុយអញ្ចឹងហើយយើងឈ្លោះមួយតឡាការហ្នឹងកាត់ក្តីមិនទៅនេះយើងសំងាញ់ហ្នឹងអញ្ចឹងឈ្លោះមួយរដ្ឋាភិបាលយើងគ្មានរឿងអីសោះគេចាប់ប្រកាន់ចេះចុះចាប់យើងដាក់គុកបាត់ទៅនៅឡាវអញ្ចឹងហើយចាប់ដាក់គុកមិនស្រួលមិនចាប់ដាក់គុកស្រុកឡាវទៀតណោះចាប់ដាក់គុកនៅស្រុកយួនណោះដោយប្រសងទឹមសខនអញ្ចឹងរឿងស្រុកខ្មែរសោះហើយយកទៅដាក់គុកនៅស្រុកយួនណាប៉ណ្ណឹងហើយបងប្អូនអត់ដឹងពីភាពឯករាជ្យនៃប្រទេសយើងយ៉ាងម៉េចទេអត់ទេយើងអត់មានភ័យអីទេនោះគិតធំតែចង់ច្រមុះតែមកគិតធំតែកាន់ចដាតែមកខ្ញុំខ្លាចដៃកន្លែងខ្លះខ្ញុំថាមកមកមីងពូមកជិតខ្ញុំបន្តិចមកមីងពូប្រជាប្រដ្ឋខ្មែរមកជិតខ្ញុំបន្តិចខ្ញុំសុំថ្វាយអង្គមមីងបន្តិចខ្ញុំខ្លាចមីងហើយនេះខ្ញុំចាញ់ចេះតែមកបយល់មិនយល់ខ្ញុំចង់ថ្វាយអង្គមលាណាខ្ញុំចង់តែងចម្រៀងមកបត់បញ្ជូនទៅភ័យវែងខាងសងាយលាហើយលាលៀតលាហើយលាលៀតលាអស់ហើយញៀតលាលែងវិលវិញខ្លាចណាស់លោកហើយលោកដោយឃុំខ្លាំងកាលខ្ញុំបោះឆ្នោតឃុំបាន49បយល់ចិត្ត2ឆ្នាំលើកក្រោយបោះឆ្នោតទៀតបោះឆ្នោតណាត់ជាតិបើកឡើង39បាត់អស់10បយល់ថែម2ឆ្នាំទៀតដល់ពេលយើងទៅមកយាយមកពីអាសើអាសាចុះបើអាសាចុះឃើញមុខឯងបានលឹកណោតបានក្អីអីអង្គុយគេនេះមីងពូខ្ញុំសឹងថ្វាយអង្គមនេះសឹងតែថ្វាយអង្គមហ្មងលាឲ្យលាលៀតលាឲ្យលាលៀតណាលាអស់ផៅញៀតលាលែងវិលវិញហ្មងណាបើជិះកាត់ខេតហ្នឹងសឹងថាសុំវ៉ែនតាខ្មៅមួយពាក់អត់ចង់ឃើញមុខគាត់ឃើញយកប្រាក់ក្នុងទ្រូងដល់ពេលយើងទៅប្រាប់គាត់ថាធ្វើចេះធ្វើចុះគាត់ថាយើងទៅចង់បានអីពីគាត់មកប្រាក់គ្រប់ផ្នែកពេកបើជិះកាត់ខាងសឹងថាសុំវ៉ែនតាមួយពាក់ណាប៉ុន្តែពេលវាមានកម្លាំងមកមានកម្លាំងអេសៀមរៀបមែនណាឃើញអូវាមានចំណុចចាប់ដើមរបស់វាដែរបើវាមានចំណុចបញ្ចប់របស់វាមើលទៅចាប់ដើមពីសៀមរៀបបាត់ដំបងប្រទេសមានជ័យនឹងទៅវិញណាំខ្មែរសម័យអង្គរតែមិនទៅងើបពីខាងនោះវិញមើលទៅយ៉ាប់មែនទេដូចស្វ័យរៀងបងប្អូនប្រជាជនណាមើលឃើញច្បាស់លាស់យួនបកលដីឃើញច្បាស់លាស់ណាពួកគេនៅចិត្តយើងណាកៃស្វ័យរៀង5កៃស៊ីទាំងអស់5កៃម៉ត់ត្មងគ្មានណាបានមកអីទេអស់ទោះត្មងណាណាជួយឈ្នះបងប្អូនជួយមិនឈ្នះទេបើគាត់សុបាយនឹងរស់នៅអញ្ចឹងទៅហើយឲ្យយើងធ្វើម៉េចប៉ុន្តែសួរតើតើបើឃើញអញ្ចឹងយើងស្មិចណែកបានអត់ធម្មជាតិរបស់យើងស្មិចណែកអត់បានប្រទេសយើងសັບថ្ងៃអញ្ចឹងបងប្អូនជាទស្សនៈក្នុងការដោះស្រាយត្រូវកាត់អំណាចរដ្ឋនឹងកុំឲ្យរៀបចំរចនាសម្ព័ន្ធពីលើចុះក្រោមកាត់ដៃកាត់ជើងហ្មងណាកាត់ដៃកាត់ជើងមកឲ្យដាច់ពីព្រោះតែនិយាយដល់របបដាច់ការគេនិយាយដល់អីគេនិយាយដល់រចនាសម្ព័ន្ធពីលើចុះក្រោមដើម្បីអង្គការផ្នែកមនុស្សទ្រតាកុំឲ្យពីណាមួយងើបបានតែនិយាយដល់របបផ្ដាច់ការរបបកុម្មុយនីសរបបត្រួតត្រាគឺគេនិយាយពីរចនាសម្ព័ន្ធពីលើចុះក្រោមការមុន93ឯងបងប្អូនមិនទាន់បោះឆ្នោតណារដ្ឋាភិបាលនេះអត់ស្របច្បាប់ទេណាកែអង្គការសហជីវិតគេឲ្យតែអពតទេណា
រដ្ឋាភិបាលយើងជារដ្ឋាភិបាលអត់ស្របច្បាប់ទេឥឡូវបានបោះឆ្នោតទៅស្របច្បាប់ហ្មងឥឡូវនេះស្របច្បាប់ទៅហ្មងខ្លាំងជាងមុនទៀតរឹងជាងមុនទៀតរចនាសម្ព័ន្ធឡើងរឹងប៉េះមានន័យថាអីកើតទេរឹងជាងមុនទៀតបងប្អូនពិចារណាមើលបើសិនណាជាបងប្អូនភ្ញាក់រលឹកអត់តាន់ទេវាសនារបស់ប្រទេសជាតិអានឹងរសាត់ដោយខ្លែងដាច់ខ្សែហើយខ្លែងដាច់ខ្សែអត់មានទិសតំបន់ទេវាធ្លាក់ទៅកន្លែងណាចែកត្មែវាទៅខ្ចោលប៉ាំងទៅតាទៅតំបន់ទៅហើយរឿងហ្នឹងវាសម្រាប់លើបងប្អូនទាំងអស់គ្នាចូលរួមឬមិនចូលរួមហើយអ្នកខ្លះនិយាយអញ្ចឹងថាយើងបំភ័យបងប្អូនពិចារណាលើខ្លួនឯងទៅខ្ញុំបំភ័យឬមិនបំភ័យអញ្ចឹងបានកន្លែងខ្លះគេសួរខ្ញុំថាតើត្រូវបកកើតកូនស្រុកខ្មែរខ្ញុំថាអត់ឃើញបលឺសោះបកកើតរួចអត់អត់ឃើញបលឺសោះអត់ឃើញប្រទេសនឹងងើបរួចសោះបើកូនអញកើតមកអាលាតែអត់មានគិតអីវាស្រួលហើយវាអាលាតែវាអត់គិតអីដូចតកិលក្នុងប្រគុនក៏វាអត់គិតដែរបើវាអាលាតែភ្នែកអញជាឪតើអញបើកភ្នែកឃើញកូនអញចឹងកើតអត់បើវារស់នៅក្នុងឋាននរកហើយក្នុងទឹកដីមួយដែលគេកំពុងលាបតបាក់រួចហើយខ្លួនឯងអត់ដឹងវាសបាយមែនប៉ុន្តែសបាយរបៀបសັດមួយមៀតចូលភ្លើងអត់ដឹងខ្យល់អីទាំងអស់អត់ដឹងពីណាមិត្តពីណាសត្រូវអីទាំងអស់តើសួរថាយើងបើកភ្នែកឃើញកូនយើងចឹងកើតទេអត់កើតទេបើសិនណាជាយើងអប់រំកូនយើងឲ្យវាទៅជាយើងអញឈឺចាប់ល្មមហើយវើយជាមួយនឹងប្រជាប្រដ្ឋខ្មែរអញចង់ឲ្យកូនអញឈឺចាប់ទៀតទេអញដឹងហើយគ្រួសារគ្រាន់តែគ្រួសាររើបំរាក់ក្នុងគ្រួសារប្រាប់ថាសុំទោសចុងក្រោយបំផុតគ្រួសារបកកើតខ្ញុំបានតែរូបរាងកាយទេខ្ញុំឃុំក្រងចិត្តខ្ញុំបើពិតជាស្រឡាញ់ខ្ញុំមែនឲ្យខ្ញុំធ្វើកិច្ចការណាដែលខ្ញុំយល់ថាត្រូវតែឃុំក្រងចិត្តខ្ញុំដូចដាក់គុកខ្ញុំអញ្ចឹងខ្ញុំមិនចេះរស់ទេពេលណាយើងខិតខំលះបង់ដើម្បីប្រជាពលរដ្ឋខ្មែរមកដល់គាត់គាត់ថាឯងនឹងចង់បានអំណាចអាខ្លះថាលក់ក្បាលអាខ្លះថាអីចេះចុះការពីមិនទាន់សិក្សាបធរស្រក់ទឹកភ្នែកយំអាណិតខ្លួនពេកហួសចិត្តនឹងប្រជាពលរដ្ឋខ្លួនឯងហ្មងអត់បញ្ចាណាបើសិនណាជាគាត់បញ្ចាណាឃើញពាក្យសម្ដីខ្ញុំកន្លែងណាមួយឃើញសកម្មភាពកន្លែងណាមួយចាប់កំហុសឲ្យបានយកមកថាលោកវាសនាឯងកន្លែងនេះលក់ក្បាលលោកវាសនាឯងខុសតរិះទៅនេះខ្ញុំអត់ថាទេអត់ដែលស្ដាប់ទាំងអស់ព្រោះថាយកហ្មងអានឹងក្បត់ទេអានឹងលក់ក្បាលទេអានឹងចេះអានឹងចុះខ្ញុំថាយីដល់ថ្នាក់នឹងជនជាតិអញអញ្ចឹងថាបានវាគ្មានវីរៈបរោះជាតិកើតមកក្នុងទឹកដីនឹងហេតុអីមិនមែនអត់វីរៈបរោះជាតិកើតមកទេណាប្រជាប្រដ្ឋខ្មែរអត់សង្កេតអត់សង្កេតដល់អត់សង្កេតមានមនោសញ្ចេតនាវីរៈបរោះឯណាជ្រាបចូលក្នុងបេះដូងគាត់ដល់ពេលអញ្ចឹងមានវីរៈបរោះឯណាគេលះបង់ជីវិតដើម្បីបងប្អូននៅក្នុងប្រទេសមួយមួយប្រទេសរីកចម្រើនដោយសារការលះបង់ដំបងដៃបំផុតរបស់វីរៈបរោះជាតិរបស់គេបើខ្មែរអត់សង្កេតប៉ុណ្ណឹងអាណាចែកអំណោយបានវីរៈបរោះអានអត់ចែកអំណោយក៏មិនយាយច្រើនគ្មានរឿងអ្នកស្នេហាជាតិអីទេអញ្ចឹងហើយបានតាំងតាពីដើមរៀងរៀបមកគ្មានវីរៈបរោះឆ្លាក់រូបទេណាខ្មែរយើងតស៊ូតាំងពីដើមមកគ្មានវីរៈបរោះឆ្លាក់រូបទេដល់ពេលឥឡូវគេថាគ្មានវីរៈបរោះគេទេអុយដើររមើលអូបាជ័យវរម័នទៅថាឮគេថាគ្រាន់តែឮគេថាប៉ុនក្នុងឌួងចិត្តប្រជាពលរដ្ឋខ្មែរមានសំណោះមានឃើញមុខបបាជ័យវរម័នទៅស្រក់ទឹកភ្នែកនេះយំណេះអាណិតណេះនឹកឃើញពីឌួងចិត្តរបស់លោកលះបង់ចំពោះជាតិនេះមានដែលនឹកឃើញអញ្ចឹងដែរគ្មានទេគាត់នៅលើគេថាបបាជ័យវរម័នបបាជ័យវរម័នគេទៅឥឡូវហ្នឹងលើកឯណាសម្ដេចជួនណាតអីតាលោកយាយពេញឯណាជាលើកទៅក៏ប៉ុន្តែអាក្នុងបេះដូងវាអត់មានជ្រាបពីព្រោះអីពីព្រោះអង្គការពីការតស៊ូរបស់អស់លោកហ្នឹងប្រជាពលរដ្ឋខ្មែរក៏អាចបានសង្កេតទេដូចគេឡើងជ្រៀងឡើងរាំអញ្ចឹងឲ្យអ្នកមើលដេកទាំងអស់អញ្ចឹងមានដឹងកណាធ្វើអីមិនដូចហូជីមិញទេហូជីមិញឥឡូវពេលគេធ្វើប៉ុនហូជីមិញគេធ្វើរូបពីចម្ងាយដូចដើរលើទឹកអញ្ចឹងគេឆ្លាក់រូបលុញពីប្រហែលជាពីកមួនអញ្ចឹងដូចហូជីមិញគេធ្វើសកម្មភាពកាយវិការដូចហូជីមិញរស់អញ្ចឹងនិយាយពីមើលពីចម្ងាយទៅប្រចាំងភ្លើងដូចហូជីមិញរស់គ្រាន់តែឃើញចេញមកប្រជាពលរដ្ឋយួនយំហូហូហូវាដឹងពីគុណបំណាច់នៃបរិយ័តដ៏ស្គមកំប្រឹងមួយណាដែលមានបេះដូងស្នេហាជាតិរបស់គេប៉ុណ្ណាប្រជាពលរដ្ឋគេយំកន្លែងឃើញហើយយើងមានវិរៈបរិយ័តទេណាបើប្រជាពលរដ្ឋខ្មែរតាមដានគាត់ហ្នឹងដល់ពេលអញ្ចឹងវាអត់មានគំរូដល់អត់មានគំរូកូនខ្មែរណានឹងលះបងលះបងត្រូវបានមកវិញតែដុំថ្មរបស់ប្រជាពលរដ្ឋខ្មែរឈាមក្បាលងាប់បាត់ទៅថាដុំថ្មទាំងចោលបង្កត់ជាបចោលជាបចោលដាក់ទំនាយទៅរហូតអានេះក្បត់ចេះអានោះចោលអានោះចោលរហូតសួរតែគាត់តាមដានថាមិនដែលតាមដានទេមិនដែលតាមដានមិនគាត់ដឹងម្ល៉េះថាយកហ្មងរកកំហុសត្រង់ណាគាត់អត់មានឃើញដល់ពេលអញ្ចឹងបានជាយើងគិតថាត្រូវផ្ដើមចេញពីការផ្ដោតទិន្នន័យត្រឹមត្រូវទៅឲ្យប្រជាពលរដ្ឋឡើងវិញមុននឹងឈានចូលទៅដល់ការកសាងសង្គមជាតិរបស់យើងប្រទេសរបស់យើងក្រៅពីការរៀបរាប់របស់ខ្ញុំអំបញ្ញមិញហ្នឹងពីរឿងប្រជាពលរដ្ឋមួយចំនួនអត់បានរៀនសូត្រប្រជាពលរដ្ឋរៀនសូត្រហើយយុវជនមានតែសញ្ញាបត្រអត់មានចំណេះធ្វើអ្នកខ្លះសបាយដាច់ពង្ហាអ្នកខ្លះផឹកស្រាអ្នកខ្លះជក់គ្រឿងញៀនក្រៅពីប៉ុណ្ណឹងហើយបងប្អូនណាធំបំផុតគេអត់បដោះមនសិការជាតិអត់មានបដោះមនសិការជាតិទេកូនខ្មែរគឺថាដោះតាមតំណាលតែហ្មងគ្រួសារណាអប់រំមិនម៉េចគ្រួសារអប់រំចង់ទៅក្បាលអាណាសក់អានឹងកូនឯងកុំចូលនយោបាយស្អីស្អីគាត់ចេះតែមើលមកមាយទៅអប់រំតាមតែតែគាត់ធ្លាប់ទទួលទិន្នន័យហ្នឹងទៅតែខ្ញុំនិយាយថាកូនខ្មែរមើលសពសពទៅកូនអាណាធិបតេយ្យចឹងអាណាដោះអាណាដោះទៅអញ្ចឹងលើកពីប៉ុណ្ណឹងទៅទៀតណាអត់ឲ្យសិក្សាប្រវត្តិសាស្ត្រអានឹងក៏ធួនណាដែរអត់ឲ្យសិក្សាពីប្រវត្តិសាស្ត្រ
ដល់ពេលអញ្ចឹងអត់ដឹងសត្រូវអណាមិត្តអណាអត់ដឹងអត់ដឹងសត្រូវខ្លាំងត្រង់ណាវាខ្លាំងខាងលើឬខ្លាំងខាងក្រោមវាអត់ដឹងសត្រូវហ្នឹងវាបញ្ឈប់ចលនាក្នុងការលេបតបាក់ទឹកដីរបស់យើងហើយឬគ្រាន់តែវាកំពុងតែប្រែធាតទេដោយកាលពីមុនវាថាម៉េចហ៎វាយខ្មែរឲ្យទៅជាបរទេសនឹងអត់បានវាយខ្មែរទៅជាបរទេសនឹងនៅកម្ពុជាក្រោមវាយទៅតែងាប់អត់ព្រមខ្មែរវាមិនព្រមទៅទេមកនៅតែប្របីនេះពូជសាសន៍ពីរនឹងមិនចូលគ្នាទេមកឥឡូវចង់ស្រួលវិញចេះពូជសាសន៍នឹងប្របាក់តែពូលសាសន៍ខ្មែរនឹងប្របាក់តែពូលខ្មែរចោលស្អីគេនោះមិនចោលចែកចូវមិនចោលស្អីគេនោះខ្មែរមានក្បួនមានក្បាប់គាត់មិនងាយចោលទេរបៀបគាត់អញ្ចឹងប្របាក់ប្រែប្រួលគាត់ណាស់ឥឡូវចេះទៅធ្វើអាបរទេសឲ្យទៅជាខ្មែរវិញទៅហ៊ានស្លៀកពាក់ហ៊ានសំដីសំដៅហ៊ានធ្វើជាខ្មែរវិញសប្ងៃអញ្ចឹងខ្ញុំសូមលើកឧទាហរណ៍ពីរឿងខ្ញុំបន្តិចប្រហែលឆ្នាំ2003ខ្ញុំទៅអាមេរិកខ្ញុំចេញទៅតាមច្រកទ្វារពូជតង់ហើយពួកម៉ាខ្ញុំម្នាក់នោះវាមានការចូលទៅបន្ទប់ប៉ូលីសច្រកទ្វារព្រំដែនខ្ញុំដើរទៅតាមស្ទើរតែឃើញប៉ូលីសនៅក្នុងបន្ទប់គេហ្នឹងមើលតំណងទៅដូចជាមេគេយ៉ាងធំដែរណាពួកគេដើរទៅដើរមកដូចគ្មានខ្លាចពីណានៅក្នុងហ្នឹងគេលើកអាទូរស័ព្ទនៅលើតុកហ្នឹងនិយាយទៅចាំនិយាយទៅគេនិយាយភាសាយួនជាមួយអ្នកម្ខាងទៀតហ្នឹងហើយដល់ពេលគេដាក់ទូរស័ព្ទទៅគេនិយាយមួយប៉ូលីសគ្នាគេនៅក្នុងបន្ទប់ហ្នឹងចាំនិយាយភាសាយួនដែរខ្ញុំនឹកឃើញថាងប់ហ៎បើសោះហ្នឹងមកធ្វើការដល់កន្លែងច្រកទ្វារចេញចូលហ្នឹងហើយហើយចុះខ្មែរយើងគិតតែម៉េចទៅនេះដល់ពេលយើងដើរចូលទៅកន្លែងវាយប៉ាសពតដើម្បីចេញគេសួរយើងថាទៅណាគេសួរហ្នឹងគេសួរដើម្បីឲ្យដឹងថាយើងហ្នឹងនិយាយខ្មែរច្បាស់អត់អញ្ចឹងណាប៉ូលីសវាយវីសាហ្នឹងនិយាយខ្មែរច្បាស់ទេស្រាប់តែដល់ពេលកំពុងតែវាយវីសាឲ្យយើងហៀបចេញទៅក្រៅហ្នឹងមានទូរស័ព្ទចូលមកស្រាប់តែដល់ពេលគេលើកនិយាយភាសាយួនទៀតខ្ញុំថាងប់ហើយទាំងអ្នកនៅក្នុងទាំងអ្នកវាយប៉ាសពតអីសោះទាំងចង់ទាំងអស់អញ្ចឹងបានសាសនឹងកាន់ប៉ាសពតខ្មែរទៅក្រៅក្នុងនាមខ្មែរអីស្រួលម៉េចរហូតដល់សាសនឹងទៅធ្វើស្រីខូចនៅអីសិង្ហបុរីទៀតសត្វប៉ាសពតខ្មែរមិនបានចេញរួចធម្មតាប៉ាសពតតើយើងចេះនិយាយខ្មែរមិនចេញរួចហើយបើតកាន់ប៉ាសពតខ្មែរមែនតើយើងចេះនិយាយខ្មែរគេធ្វើតេសយើងទៅដល់គេសួរទៅណាសួរទៅណាហ្នឹងមិនមែនសួរគេចង់ដឹងយើងទៅណាទេគេចង់តេសយើងមើលនិយាយខ្មែរច្បាស់អត់ហើយហេតុអីសាសនឹងកាន់ប៉ាសពតខ្មែរទៅស្រាប់តែទៅសិង្ហបុរីរួចទៅធ្វើស្រីខូចហ្នឹងគេនាំខ្ញុំទៅមើលគេថាណ៎សត្វស្រីខ្មែរណ៎ធ្វើស្រីខូចដាក់សិង្ហបុរីខ្ញុំស្លាប់ទៅលេងស្រាប់តែទៅមើលម៉ែមានខ្មែរណាសត្វសាសនោះស៊ីរុងផ្ទៃក្នុងប៉ុនប្រជារបស់ខ្មែរអត់មើលទេនេះតើគេយកកម្មចដាអញណាមិនមែនតែអញខ្វល់ទេអញដឹងមានឃើញយកកម្មចដាអញណាអ៊ីដល់ពេលខ្ញុំពិចារណាយូរយូរខ្ញុំថាពូជនឹងអញ្ចឹងតើបានបាត់ដីបានបរួញមករហូតដល់សប្ងៃទឹកដីសវណ្ណភូមិស៊ីមិនបានមកពីអញ្ចឹងតើបើមិនកែអត្តចរិតរបស់ខ្មែរជាបន្តទេដល់ពេលថ្ងៃមួយទឹកលិចដល់ច្រមុះទៅហើយដឹងក៏ហួសពេលដែរចប់សពគ្រប់ស្មងហើយបងប្អូនត្រូវដឹងគ្មានវិណាជួយវិណាបងប្អូនណាអត់មានវិណាជួយវិណាពិភពលោកនេះយ៉ាងច្រើនគេធ្វើលិខិតស្កោលទោសមកស្លឹកដោយភូមិមៀមបងប្អូនមើលភូមិមៀមមើលណាជួយណាភូមិមៀមខ្លាំងជាងយើងទៀតទី1អង្គសានស៊ូជីម្ចាស់ Nobel សន្តិភាពគាត់បាន Nobel អន្តរជាតិគេទទួលស្គាល់គ្រប់គ្នាណាថាអង្គសានស៊ូជីមេដឹកនាំខ្លាំងណាគេឲ្យរង្វាន់ Nobel ទី2អង្គសានស៊ូជីឈ្នះឆ្នោតជាង 80% មិនចាញ់ឆ្នោតឲ្យតមកអរេឈ្នះឆ្នោត 80% ម្ចាស់ Nobel ទៀតគេចាប់ដាក់គុកជាង10ឆ្នាំរហូតដល់សប្ងៃអាណាជួយណាអន្តរជាតិយ៉ាងច្រើនធ្វើលិខិតស្កោតទោសប្រទេសភូមាមកឆ្លាក់ប្រទេសភូមាធ្វើអញ្ចឹងឯណាអាមេរិកកាំងស្កោតទោសយ៉ាងខ្លាំងក្លាស្កោតទោសយ៉ាងធ្ងន់ធ្ងរចំពោះប្រទេសភូមាតែប៉ុណ្ណឹងតែប៉ុណ្ណឹងវាទាល់តែប្រជាពលរដ្ឋនឹងចេះជួយខ្លួនឯងគុំទៅប៉ុនគេអារឿងគេជារឿងទី2ទេបញ្ហាខ្មែរត្រូវខ្មែរជាអ្នកដោះស្រាយហើយដោះស្រាយតាមរបៀបបច្ចេកទេសទៀតដោះស្រាយតាមរបៀបតាក់ទិចខ្ពស់ទៀតណាបើដោះស្រាយឲ្យខ្មែរមានគំនុំនឹងខ្មែរអត់ចេញរួចទេកន្លែងហ្នឹងគេថាខ្ញុំលក់ក្បាលកុំចាត់ទុកថាខ្មែរជាសត្រូវរឿងអតីតកាលសុំចប់ធ្វើម៉េចកុំឲ្យរឿងអតីតកាលដើម្បីខ្ទេចអាបច្ចុប្បន្នឧបមាថាវាខ្ទេចអស់70ហើយនៅសល់តែ3ទេស្រាប់តែរឿងអតីតកាលអា3ហ្នឹងខ្ទេចអស់នៅសល់តែ5ទេរឿងមកធ្វើអីអោះតតតពីណាយកដីយកអីពីមុនមកយកតតតតធ្វើកម្មសិទ្ធិរួចឲ្យយកហើយតតហើយតដល់ពេលយើងឈ្នះទៅកសាងប្រទេសយើងសាថ្មីកុំឲ្យតែវាខ្ទេចឆែមទៅទៀតបើសិនណាជាយើងនៅតែចោលខ្មែរអានេះលក់ក្បាលអានេះចេះអនុញ្ញោចទេខ្ទេចត្មងជាតិរបស់យើងខ្ទេចត្មងពីព្រោះគេមានកម្លាំងខ្លាំងណាតែគេចង់ធ្វើយើងយើងគេចរួចទេសត្រូវរបស់យើងមិនមែនខ្មែរនេះឯងទេបរទេសត្រូវធ្វើដោយបច្ចេកទេសបានឈានទៅដល់គោលដៅរបស់យើងបានត្រង់ចំណុចហ្នឹងបងប្អូនត្រូវរៀនសង្កេតកុំធ្វើតាមចិត្តក្តៅពីណាជេរខាងក្នុងអាយ៉ងបរទេសអាយ៉ងបរទេសអូគាត់នឹងក្លាហានណាជេរកាន់តែខ្លាំងខ្មែរកាន់តែខ្ទេចឆ្ងាយពីយើងទៅតែខ្ទេចឆ្ងាយពីយើងទៅអាបរទេសនឹងអបំបីម៉ាក់ដើម្បីគ្រប់គ្រងពេលណាខ្មែរកាន់តែគៀកគ្នាឡើងកាន់តែជាប់គ្នាឡើងកាន់តែចិត្តគ្នាឡើងសុបាយចិត្តឡើងអាចនិយាយគ្នាបានកាន់តែចិត្តឡើងចិត្តឡើងអាបរទេសនឹងក្តៅក្រហាយហ្មងខ្មែរវាចិត្តត្រូវគ្នាណាប៉ុនមិនមែនត្រូវរបៀបសំកលុំទេណាមែនត្រូវរបៀបរដ្ឋថាពិបាកចម្រោះគេពីមុនមកណាតែអញមិនបានស៊ីអញក្តៅក្រហាយដល់ពេលឲ្យអញស៊ីដែរអញនៅស្ងៀមមិនមែនចង់ទេពេលណាបញ្យលប្រជាប្រដ្ឋឲ្យមានចំណេះដឹងគាត់ចេះយកទៅឆ្លោះពួកយើងដើរត្រង់ទៅទុយទេយើងមិនដែរអួតពីរឿងការដើរត្រង់ទៅទុយដោយឆន្ទៈទេ
គេគេថាមិនអីបងប្អូននៅឃ្លៀមចាំខ្ញុំធ្វើឲ្យយើងដែរនិយាយចឹងយើងថាពួកយើងដើរត្រង់កតុយដែលថាបងប្អូននឹងវាយវាមិនដែរអាសេះឯណាគួរឯណាដើរត្រង់ផ្លូវអាម្ចាស់វាដេកទេកុំឆ្ងល់ពេកអាម្ចាស់វាឡើងវាយបានគួរវាដើរត្រង់ផ្លូវចឹងពួកយើងដើរត្រង់ផ្លូវដែលថាបងប្អូនទេគេអួតពីរឿងជួយបងប្អូនអូគេខ្លាំងគេជួយបងប្អូនយើងថាទេប្រជាពលរដ្ឋខ្មែរគាត់ចេះជួយខ្លួនគាត់ទេយើងឯណាតែខ្លាំងយើងឯណាតែជួយគាត់បានគាត់ជួយខ្លួនគាត់តាយើងអត់ខ្លាំងជាងប្រជាពលរដ្ឋទេមានតែប្រជាពលរដ្ឋខ្លាំងទេដែលអាចជួយសង្គមគាត់បានយើងដើរត្រង់ផ្លូវមិនមែនយើងមានឆន្ទៈចង់ដើរទេបងប្អូនគឺដោយសារបងប្អូនវាយយើងពីព្រោះអ្វីពីព្រោះយើងមិនចង់ឲ្យបងប្អូនខ្ញើវាសនាទៅលើឆន្ទៈរបស់មនុស្សទេទៅរៀបចំចងជាប្រព័ន្ធមួយឲ្យបានច្បាស់លាស់បើសិនណាជាយើងមិនអាចកាត់ផ្ដាច់ប្រព័ន្ធគមនីសនឹងបានទេប្រព័ន្ធត្រួតត្រាបានទេឥឡូវរឹងជាងមុនបោះឆ្នោត93ទៀតណារឹងណាស់ឥឡូវនេះពួកគេស្ទាត់ច្បាប់អស់ហើយហើយប្រជាប្រដ្ឋងើបរួចណាតែនិយាយដល់របបគមនីសគេនិយាយដល់ប្រព័ន្ធពីលើទៅក្រោមដើម្បីរៀបចំក្តាប់អំណាចក្នុងដៃតែនិយាយដល់ប្រជាធិបតេយ្យគេនិយាយពីវិមជ្ឈការអំណាចនិយាយពីការកាត់អំណាចជាកងជាកងមេភូមិបោះដោយប្រជាប្រដ្ឋរួចទម្លាក់វិញដោយប្រជាប្រដ្ឋបាត់នយោបាយរដ្ឋត្រីបាត់តើហួចមេភូមិមួយធូរឲ្យប្រជាប្រដ្ឋធូរបន្តិចហ៎ឥឡូវមេឃុំដើរត្រួតត្រាពួកមេឃុំចាត់តាំងពីលើមកបោះឆ្នោតមេឃុំដោយប្រជាប្រដ្ឋរួចទម្លាក់វិញដោយប្រជាប្រដ្ឋមេឃុំនយោបាយរដ្ឋត្រីដកលែងបានមេឃុំនៅក្រោមអំណាចរបស់ប្រជាប្រដ្ឋលែងតាមដានប្រជាប្រដ្ឋតាមដានម្ចាស់ឆ្នោតទៅម៉េចតម្លាក់ចោលបាត់ឥឡូវក្តារណាត់សុខគេកាត់មេដៃក្តារណាត់តម្លាក់ចោលបាត់មេភូមិនេះដល់ពេលអញ្ចឹងវាបែកដល់ពេលបែកអញ្ចឹងប្រជាពលរដ្ឋទៅមកប្រជុំអាណាអីក៏បានដែរបន្តថ្ងៃប្រជុំមិនបានទេចាក់តាំងពីលើមកហើយមេឃុំក្លាធ្វើការតាំងស្រក់ទឹកភ្នែកទេបងប្អូនតាំងស្រក់ទឹកភ្នែកគាត់ដឹងគាត់និយាយប្រាប់យើងថាចំណែកមកត្រឡឹករបស់គាត់គាត់បោះឆ្នោតឲ្យយើងបានមកត្រឡឹករបស់គាត់ហ្នឹងគាត់បោះឲ្យបានប៉ុន្តែដាច់ខាតមកគាត់ទេត្រូវតែទៅឃោសនាជាមួយអ្នកដតីដើរទៅជាមួយខាងគណៈបកគេនោះដើរជាមួយគ្នាទៅទៅឃោសនាមេឃុំហ្នឹងគាត់ដាក់ដើរប្រាប់ថាគុំនេះខាងយើងទាំងអស់គាត់ដើរទៅឃោសនាឲ្យអ្នកដតីបោះឆ្នោតឲ្យខាងគេប៉ុន្តែខ្លួនគាត់មកស្លឹកបោះឆ្នោតឲ្យយើងបងប្អូនពិចារណាមើលដល់ពេលសួរគាត់ទៅគាត់ថាគាត់ដូចកូនចៃទូចក្នុងចរន្តរបស់គេហ្នឹងតែគេមិនត្រូវចិត្តគេដកខ្វាច់ចោលទៅបាត់ទៅហើយគេដកឲ្យមិនបានຕົកទៀតគេដាក់អ្នកផ្សេងមួយចូលមកទៀតសង្គមនៅតែដដែលបានការអីអញ្ចឹងគាត់ត្រូវទៅសម្របតាមគេចូលស្ទឹងតាមបត់បងប្អូនចង់ដូរតរដ្ឋាភិបាលនឹងចេញដាក់រដ្ឋាភិបាលថ្មីមកដែលប្រព័ន្ធដដែលហ្នឹងតែនិយាយដល់គុំនេះតែនិយាយដល់របបផ្ដាច់ការគេនិយាយពីប្រព័ន្ធត្រួតត្រាពីលើចុះក្រមដើម្បីអង្គការផ្នែកមនុស្សគេមើលទាំងអស់តែនិយាយដល់ប្រជាធិបតេយ្យជារបបនៃការគ្រប់គ្រងរដ្ឋដោយប្រជាពលរដ្ឋគេនិយាយពីវិមជ្ឈការអំណាចការបោះឆ្នោតដោយប្រជាពលរដ្ឋរួចទម្លាក់វិញដោយប្រជាពលរដ្ឋសង្គមបែបហ្នឹងកើតបានដោយសារការចូលរួមរបស់បងប្អូនជាបច្ច័យកទេសដើម្បីងើបបានវាទាល់តែប្រជាពលរដ្ឋក្នុងភូមិមួយមួយយ៉ាងតិចមានម្នាក់ឬពីរនាក់ជាអ្នកងើបឡើងឲ្យប្រជាពលរដ្ឋតោងអ្នកខ្ញុំសរសើរបងបងកៅធឿនគាត់ជាមនុស្សដែលរឹងមាំក្នុងកន្លែងហ្នឹងបានយើងធ្វើវេទិកាបាននៅសៀមរាបសបោមនឹងចឹងមកឃុំពីឃុំមានមួយជួនកាលមកភូមិខ្លះមាន2មាន3ប្រជាពលរដ្ឋក៏ចង់ចូលរួមដែរប៉ុន្តែប្រជាពលរដ្ឋខ្មែរគាត់ខ្វះអាកំណត់រួចដើមវាទាល់តែមានមេនៅក្នុងហ្នឹងវាមានមេនាំអាតហើយពួកកុម្មុយនីសគេសម្លឹងតាមមេហ្នឹងគេសម្លឹងមើលតាមមេហ្នឹងតែចាប់អាមេបានមកដំបូងគេឲ្យនេះឲ្យនោះឲ្យនេះនោះចឹងតែมันបានគេកម្រៀងកំហែងអញ្ចឹងពួកកុម្មុយនីសគឺចេញតែក្បួនហ្នឹងប៉ុន្តែយើងអត់បន្ទោសពីណាព្រោះទឹកដីរបស់យើងចឹងហើយយើងចង់រកផ្លូវចេញប៉ុន្តែដល់ពេលគាត់មានភាពរឹងមាំវិញណាគាត់ពិចារណាវិញគាត់ថាកើតមកគឺត្រូវធ្វើសេចក្តីល្អបើគេកម្រៀងវាងាប់នឹងធ្វើសេចក្តីល្អឲ្យវាងាប់ទៅគាត់តាំងចិត្តអញ្ចឹងអញ្ចឹងជាក់ស្ដែងវាទាល់តែមកភូមិមាន1មកឃុំមាន2 3 4 5ជាអ្នករឹងមាំបានអាចដឹកនាំប្រជាពលរដ្ឋក្នុងភូមិនឹងងើបឡើងបានដើម្បីរៀបចំប្រព័ន្ធកាត់អំណាចរដ្ឋការកាត់បន្ថយអំណាចរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋមានអំណាចឲ្យមានតុល្យភាពអំណាចរវាងអ្នកកាន់ការងារសុខទេជាមួយនឹងប្រជាពលរដ្ឋគឺជារឿងទី1មុននឹងចាប់ផ្ដើមកសាងប្រទេសរបស់យើងទៅឲ្យអំណាចនៅក្នុងដៃរបស់យើងសិនពេលណាយើងកាត់អំណាចអស់បោះដោយប្រជាពលរដ្ឋរួចទម្លាក់វិញដោយប្រជាពលរដ្ឋធ្វើតែមេឃុំមេភូមិមេស្រុកមេខេត្តនៅស្រុកគេស្រុកក៏បោះឆ្នោតអញ្ចឹងខេត្តក៏បោះឆ្នោតអញ្ចឹងនាយករដ្ឋមន្ត្រីអត់ទទួលខុសត្រូវមកប្រទេសស្រុកខ្មែរយើងនាយករដ្ឋមន្ត្រីទទួលខុសត្រូវមកប្រទេសណាមេភូមិណាមិនស្រួលក៏ដកបានដែរនៅស្រុកគេអត់ទេនាយករដ្ឋមន្ត្រីទទួលការងារផ្សេងទៅមេភូមិទទួលការងារផ្សេងទៅមេស្រុកផ្សេងទៅខេត្តផ្សេងទៅប្រជាពលរដ្ឋជាម្ចាស់ទាំងអស់គឺបោះដោយប្រជាពលរដ្ឋតម្លាក់ដោយប្រជាពលរដ្ឋទាំងអស់ពួកប្រជាពលរដ្ឋជាម្ចាស់ផែនដីសង្គមគេអាចកសាងសង្គមអញ្ចឹងបានគឺដោយសារការចូលរួមរបស់ប្រជាពលរដ្ឋឥឡូវប្រជាពលរដ្ឋខ្មែរមកចូលរួមរត់តលុយចលនាប្រជាធិបតេយ្យជាចលនារបស់ប្រជាពលរដ្ឋកើតពីប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋដើម្បីប្រជាពលរដ្ឋបងប្អូនពិចារណាត្រង់ចំណុចហ្នឹងដល់ពេលហ្នឹងបានបងប្អូនពិចារណាអំពីលទ្ធភាពនៃការចូលរួមកេះគ្នាចូលរួមចូលលុយចូលរួមជួយនិយាយចូលរួមជួយពង្រីកគំនិតបងប្អូនធ្វើដោយមានទំនុកចិត្តក្នុងខ្លួនឯងថាអញមិនមែនគេបោកទេអញមានកាតព្វកិច្ចក្នុងការធ្វើនយោបាយនយោបាយគឺជាឆ្នាំងបាយរបស់អញតែមកវាតាក់ទងជាមួយនឹងការគិតរបស់អញដែលប្រទេសអញទៅជាយ៉ាងម៉េចយ៉ាងម៉េចហ្នឹងវាតាក់ទងជាមួយនឹងការចូលរួមរបស់អញបើអញចូលរួមដោយការយល់ដឹងប្រទេសអញនឹងរីកចម្រើនបើស្ថានភាពបងប្អូនយល់ថាត្រឹមត្រូវហើយបងប្អូនសង្ងំអានឹងមានន័យថាបងប្អូនសម្រេចចិត្តឲ្យវានៅប៉ុណ្ណឹងខ្ញុំក៏មិនទូមនុស្សដែរធ្វើដល់ថ្ងៃណាងាប់ថ្ងៃណោះទៅអញ្ចឹងជាសង្ខេបមកវិញដើម្បីចាប់ផ្ដើមកសាងសង្គមជាតិរបស់យើងត្រូវផ្ដើមចេញពីការផ្លាស់ប្ដូរប្រព័ន្ធដឹកនាំរដ្ឋពីការ
ដឹកនាំតាមរបៀបត្រួតត្រាពីលើចុះក្រមដល់ថ្នាក់មូលដ្ឋានផ្លាស់មកជារបបដែលកាត់អំណាចជាកងជាកងពេលកាត់អំណាចជាកងជាកងបងប្អូនបែកប្រព័ន្ធដែលរៀបចំដោយបរទេសហ្នឹងហើយបែកហើយអាប្រព័ន្ធរឹងហ្នឹងបែកហើយពេលដែលប្រព័ន្ធហ្នឹងបែកហើយប្រទេសយើងនឹងផ្លាស់ប្ដូរមុខមាត់ហើយចាប់ផ្ដើមពីគេហៅថាកាក់សំណល់ក្រោយពីគេបំផ្លាញអស់កាក់ព្រៃឈើអីអីលក់ដីលក់អីអស់សល់ប៉ុណ្ណឹងក៏អត់ទាន់ក្រទេបងប្អូនអត់ទាន់ក្រទេមិនដល់មិញខ្ញុំបាននិយាយម្ដងហើយនៅវេទិកាខាងនោះពីរឿងលក់ដីបង្កក់បងប្អូនដឹងទេដីបង្កក់133ហិកតា133ហិកតាដីកណ្ដាលពេញបងប្អូន1ហិកតាបងប្អូនដឹងមួយការ៉េម៉ានទេមួយការ៉េជាង3000ដុល្លារមួយការ៉េគុណនឹង3000 1ហិកតា30លានដុល្លារ100ហិកតាម៉ានណា3000លានជាង3000លានដុល្លារស្រុកខ្មែរសប្ដងៃមួយឆ្នាំរត់ចំណាយតែ1000លានដុល្លារប៉ុន្តែរត់យើងរកបានតែ500លានដុល្លារទេ500លានដុល្លារទៀតខ្ចីគេជារៀងរាល់ឆ្នាំខ្ចីគេដើម្បីប្រគល់ឲ្យបាន1000លានដុល្លារយកមកប្រើក្នុងស្រុកខ្មែរប៉ុន្តែរាល់ការចំណាយទៅវិញគេរកឃើញថាបាត់លុយ500លានដុល្លារអញ្ចឹងខ្មែរយើងសប្ដងៃចាយតែ500លានដុល្លារមួយថ្ងៃរកបានតែជាង1លានដុល្លារទេខ្មែរតាំងប្រមូលពន្ធតាំងចំណាយទៅវិញបាត់លុយមួយថ្ងៃជាង1លានដុល្លារពួកមួយឆ្នាំបាត់អស់500លានដុល្លារជាងបើយើងលក់ដីបង្កក់តែ100ហិកតាហ្នឹងបាន3000លានដុល្លារសប្ដងៃរត់យកទៅជួលឲ្យក្រុមហ៊ុនឯកជនណា99ឆ្នាំយើងងាប់ពីតហើយ99ឆ្នាំបានលុយ79លានដុល្លារ79លានដុល្លារលក់ដីហ្នឹងប្រហែល3ហិកតាចុះ1ហិកតា30លាន3ហិកតា90លានដុល្លារហើយយើងជួល133ហិកតាបានតែ79លានទេបើស្រាប់តែយើងលក់ផ្ដាច់ណាលក់អស់តែ3ហិកតានៅ130ហិកតាទៀតលក់បានជិត4000លានដុល្លារយកលុយ4000លានដុល្លារមកធ្វើអីតាមទស្សនៈរបស់ខ្ញុំខ្ញុំថាដាំកស៊ូដាំកស៊ូបរាំងវាថាម៉េចចង់រាប់លុយបរាំងអស់រាប់ផ្លាក់កស៊ូអស់ទៅណាដាំធ្វើម៉េចតស៊ូដាំ5ឆ្នាំហ្នឹងដាំឲ្យបាន1លានហិកតាកស៊ូក្នុង1ហិកតាដាំអស់តែប្រហែល1000ដុល្លារទេថែទៀតក្នុងរយៈពេល5ឆ្នាំថែទៀតអស់ប្រហែល1000ដុល្លារទៀតអញ្ចឹងបើយើងដាំ1លានហិកតាណា1ហិកតាអស់2000វាអស់2000លានដុល្លារមិនទាន់អស់លុយនឹងផងលុយយើងរកបានជាង3000លានដុល្លារ5 600លានដុល្លារទៀតដោះស្រាយបងប្អូននៅក្នុងបង្កក់ឲ្យទៅនៅកន្លែងផ្សេងទុក4 500លានដុល្លារដោះស្រាយចឹងទៅទុក3000លានដុល្លារជាងទៀតដាំកស៊ូដាំអស់តែ2000លានដុល្លារណារយៈពេល5ឆ្នាំកស៊ូលើ5ឆ្នាំឲ្យផល1ហិកតាឲ្យ10ដុល្លារមួយថ្ងៃកស៊ូមួយឆ្នាំងាប់ស្លឹកវាមួយខែចន្លោះពេលតែមួយខែទៀតរកទៀតណាកស៊ូអាវាអន់បន្តិចនៅពេលដែលរដូវភ្លៀងព្រោះរដូវភ្លៀងយើងពិបាកចាក់ជួអន់បន្តិចប៉ុន្តែទូទៅប្រហែលមួយថ្ងៃរក10ដុល្លារក្នុងមួយហិកតានឹងលក់ជាប់ស្រស់មិនមែនធ្វើរោងចក្រធ្វើកស៊ូក្រែបទេបើធ្វើរោងចក្រកស៊ូក្រែបចំណេញមួយជាន់ទៀតលក់ជាប់ស្រស់មួយហិកតាបាន10ដុល្លារបើយើងមាន1លានហិកតាណាក្នុងមួយថ្ងៃយើងរកបាន10លាន10លានដុល្លាររត់យើងសប្ដងថ្ងៃរកមួយថ្ងៃបានជាង1លានទេបើត្រាជាយើងដាំកស៊ូបាន1លានហិកតាមួយហិកតារកបាន10ដុល្លារ1លានហិកតាបាន10លាន10លានដុល្លារមួយឆ្នាំយើងរកបានប្រមាណ10លានហិកតា365ថ្ងៃបងប្អូនគុណទៅរាប់ពាន់លានដុល្លារបងប្អូនយកទៅធ្វើអីអស់ស្រុកខ្មែរហើយហ្នឹងយើងគិតតែ1លានហិកតាដីខ្មែរយើងគាត់ទៅជួលឲ្យក្រុមហ៊ុនមើលបន្តិចអានេះ20ម៉ឺនបន្តិចម្ដង20ម៉ឺនប៉ុន្មានថ្ងៃមុនជួលដីដាំកស៊ូឲ្យក្រុមហ៊ុនយួនហ្នឹងបន្តិចអានេះ20ម៉ឺនបន្តិចក្រុម20ម៉ឺនបងប្អូនចាំណាមើលបងប្អូនដឹងដីជួលឲ្យគេហិកតាម៉ានណា10000ហិកតាអស់20ម៉ឺនដុល្លារអាហ្នឹងវាអត់មានច្បាប់មានត្រឡប់ឲ្យត្រឹមត្រូវទេណាចេះតែរត់ការទៅណាសរុបតែប្រហែលអស់ទាំងលុយក្រុមតុកលុយអីផងប្រហែលអស់500000ដុល្លារ10000ហិកតា10000ហិកតាអស់ប្រហែល500000បើស្នាជិះមានខ្សែលហុយអស់តែ20000 30000ពួកអត់មានច្បាប់មានត្រឡប់កំណត់ត្រឹមត្រូវទេចូលរត់ប្រហែលជា10រៀលទេក្នុង1ហិកតាសម្រាប់79ឆ្នាំ1ហិកតា79ឆ្នាំខ្មែរបានតែ10ដុល្លារទេ10ដុល្លារ1ហិកតា79ឆ្នាំបងប្អូនគ្មានលុយជួលទេអីណា1ហិកតា10ដុល្លារ79ឆ្នាំគ្មានលុយជួលទេអីយកទៅជួលឲ្យគេដូចឲ្យទៅទេអញ្ចឹងសប្ដងថ្ងៃហើយវិជ្ជាប្រដ្ឋខ្មែរអញមិនខ្វល់ទេឲ្យតែបានសរងវ៉ាន់កអាណាឲ្យសរងឲ្យកអញរហូតអីទៀតប៉ុណ្ណឹងហើយមិនដឹងថាអាសរងកគេយកមកពីណាគឺអត់ដឹងទាំងអស់បងប្អូនហើយបើបងប្អូនមិនជួយដឹងជួយលើផងវាមាននៅតែប៉ុណ្ណឹងពីណាជួយបងប្អូនបានគេប្រាប់ខ្ញុំញឹកញាប់ឲ្យវាស្នើកុំជួយវិជ្ជាប្រដ្ឋខ្មែរគាត់មិនចេះជួយខ្លួនឯងទេយើងជួយមិនបានទេខ្ញុំថាអត់ទេតាមការសិក្សារបស់ខ្ញុំកន្លងមកខ្ញុំមិនដែលឃើញអ្នកណាជួយដោយចាប់ផ្ដើមពីការបញ្យលវិជ្ជាប្រដ្ឋទេអត់ទេមានតែចាប់ផ្ដើមថាហើយនៅស្ងៀមមកបោះស្នើដល់អញចាំអញទៅធ្វើឲ្យតែមកខ្ញុំថាទៅមិនរួចទេអញ្ចឹងរឿងដែលខ្ញុំនិយាយទាំងអស់មិញហ្នឹងដើម្បីចាប់ផ្ដើមទៅកសាងប្រទេសយើងបានត្រូវផ្ដើមចេញអំពីបេះដូងដ៏បរិសុទ្ធពីអ្នកដឹកនាំទៅមុនបន្ទាប់មកទៀតទស្សនវិស័យត្រឹមត្រូវក្នុងការដោះស្រាយបញ្ហាជាតិរបស់យើងធ្វើម៉េចកុំឲ្យកលោអើបងប្អូនកុំឲ្យកលោពីព្រោះប្រទេសយើងមិនមែនរឿងខ្មែរតែម្នាក់ឯងទេរឿងបរទេសលោកដៃបញ្ហាអញ្ចឹងធ្វើម៉េចកុំឲ្យខ្មែរបែកបាក់សពថ្ងៃគ្រប់សរសៃឈាមអស់ហើយពួកបណ្ដាញអាហ្នឹងរចនាសម្ព័ន្ធពីលើចុះក្រោមគេត្រួតត្រាហ្មងស្តៀងឡើងហ្នឹងខ្មែរយើងស្តៀងជិតដល់ដល់តែពេលថ្ងៃមួយដឹងខ្លួនឡើង
ងើបឡើងរួចមិនដឹងធ្វើអីទេងាប់តែមកទៅអញ្ចឹងតាមទស្សនៈរបស់យើងដើម្បីចាប់ផ្ដើមការកសាងរដ្ឋមួយទាំងមូលផ្ដើមចេញពីការរៀបចំប្រព័ន្ធមួយសិនកាត់ផ្ដាច់អំណាចទាំងអស់រៀបចំធ្វើម៉េចឲ្យទៅជាប្រព័ន្ធដឹកនាំរដ្ឋដោយប្រជារដ្ឋគេថាប្រជាធិបតេយ្យហើយប្រព័ន្ធហ្នឹងអាចរៀបចំទៅបានលុះត្រាតែមានការចូលរួមពីបងប្អូនឥឡូវស្ថានភាពជាក់ស្ដែងរបស់យើងកំពុងតែធ្វើយើងត្រូវការរៀបចំពីឥឡូវទៅហើយដើម្បីរៀបចំការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ2012អញ្ចឹងបើសិនណាជាបងប្អូនភ្នាក់រលឹកបងប្អូនចាប់ផ្ដើមចុះឈ្មោះទៅតាមភ្នាក់ងាររបស់យើងនៅតាមមូលដ្ឋានដើម្បីធ្វើជាតំណាងថ្នាក់ឃុំមានតែបងប្អូនធ្វើខ្ញុំអត់មានដឹងទេខ្ញុំមិនអាចធ្វើបានទាំងអស់ទេចេះតែលើបងប្អូនទៅឃុំណាដែលបងប្អូនទទួលខុសត្រូវបងប្អូនទទួលខុសត្រូវឃុំហ្នឹងទៅឈរដោយបងប្អូនបោះឆ្នោតដោយបងប្អូនមិនឃុំហ្នឹងបើធ្វើមិនកើតប្រជាប្រដ្ឋអ្នកតម្លាក់វិញប៉ុន្តែច្បាប់ហ្នឹងអត់ទាន់មានទេណាច្បាប់ហ្នឹងអត់ទាន់មានទេប៉ុន្តែក្នុងគណៈបករបស់យើងមានច្បាប់ហ្នឹងកាលណាមិនឃុំហ្នឹងឡើងទៅពេលធ្វើមិនកើតយកដីយកធ្លីប្រជាប្រដ្ឋមិនមែនបកអ្នកតម្លាក់ទេប្រជាប្រដ្ឋនៅក្នុងឃុំដែលមានឈ្មោះបោះឆ្នោតលើពី 50% ផ្ដិតមេដៃតម្លាក់មេឃុំនិយាយតែពីមេឃុំឯងតម្លាក់មេឃុំយើងមេឃុំត្រូវតែធ្លាក់អំណាចនៅលើដៃប្រជាប្រដ្ឋក្នុងកលៈទេសៈហ្នឹងវាអត់ទាន់មានច្បាប់យើងត្រូវតែធ្វើអញ្ចឹងសិនប៉ុន្តែដល់ពេលយើងមានច្បាប់ប្រជាប្រដ្ឋធ្លាក់ដោយស្វ័យប្រវត្តិមកមិនបាច់បញ្ជូនឯកសារដែលប្រជាប្រដ្ឋផ្ដិតមេដៃហើយយើងបញ្ជូនទៅមហាផ្ទៃដើម្បីដូរមេឃុំឯងមេឃុំឥឡូវត្រូវតែដូរដល់ក្រសួងមហាផ្ទៃមិនដូរបានដូរដល់កោចបពពោះយើងបោះឆ្នោតឲ្យបាក់ប៉ុន្តែដល់ពេលយើងឈ្នះឆ្នោតអត់ទេបោះដល់ប្រជាប្រដ្ឋផ្ដិតមេដៃតម្លាក់ចុះមកវិញពេលនោះមេឃុំលែងតាមដានបងប្អូនជាស្វ័យប្រវត្តិមកហើយកិច្ចការហ្នឹងអាចសម្រាប់ទៅបានលុះតែការចូលរួមពីបងប្អូនបើអត់ចូលរួមពីបងប្អូនមានន័យថាម៉េចមានន័យថាបងប្អូនសម្រាប់ចិត្តថាបងប្អូនប្រងរស់នៅប៉ុណ្ណឹងឯងអារឿងហ្នឹងគឺខ្ញុំក៏មិនទូម្នាស់ដែរខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍ខ្ញុំរំលឹកសូមអរគុណអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍ TDO នៅថ្ងៃស្អែកបន្តទៀតអង្គការយើងសូមទទួលយកការទិញទានពីគ្រប់មជ្ឈដ្ឋានទូទៅតាមរយៈទូរស័ព្ទចំនួន3ខ្សែគឺ012-36-22-016-017-10-5-11-23-9 ឬតាមរយៈ email info@litrati.org សូមអរគុណរូបអ្នកទៀតហើយអោកុលបុត្រនៅតាអ្នកភ្លេចហើយឬពលសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងជាតិជាថ្មី